ចាលោកលោកស្រីនេះកញ្ញាដើម្បីកុំឲ្យខាតពេលយូរខ្ញុំចង់ជម្រាបសួរលោកសិទ្ធាតាន់ថានដែលជារៀងច្បងរបស់យើងទីមុនថារដ្ឋាភិបាលដែលបាត់បង់ ប្រជាជនយួនឲ្យនៅក្នុងតំបន់ត្រីកោននឹងយ៉ាងម៉េចទៅខ្ញុំចង់ជម្រាបសួរលោកថាតើការបិទបាំងបែបណាទៅនៅក្នុងតំបន់ត្រីកោននឹងយ៉ាងម៉េចទៅខ្ញុំចង់ឲ្យលោកជួយបកស្រាយក្នុងតំបន់ត្រីកោនដែលមានការចូលរួមទាំង3ប្រទេសរួមគ្នាហើយក្នុងនោះខ្ញុំមានចម្ងល់ចំណុចនោះដែរថាប្រទេសឡាវគឺជាប្រទេសមួយដែលចូលរួមដែរក៏ប៉ុន្តែប្រទេសយួនក៏ជាប្រទេសមួយដែលចូលរួមដែរទាំងដែលយើងទាំងអស់គ្នាដឹងថាប្រទេសឡាវនោះគ
នជាលក្ខណៈយួនគ្រាន់តែទុកឈ្មោះឲ្យឡាវក៏ប៉ុន្តែប្រទេសទាំងពីរនោះគឺជាយួនហើយស្រេចហើយនៅក្នុងពេលនេះតើលោកគិតថាខ្មែរកំពុងតែមានហានិភ័យក្នុងការចាញ់បោកយួនក្នុងការចង់ឲ្យខ្មែរនឹងបញ្ចូលទឹកដីមួយចំនួនដើម្បីប្រើភាសាថាអភិវឌ្ឍអីនឹងរួមគ្នាអីនឹងជាដើមតើតើការអភិវឌ្ឍបែបណាទៅលោកចាស់បើកម្ពុជាតែងតែចំណាក់ស្រុកមកធ្វើការនៅប្រទេសថៃក៏ប៉ុន្តែយួនបញ្ចូលប្រជាប្រដ្ឋរបស់គេមកធ្វើការនៅប្រទេសកម្ពុជាតើខ្មែរត្រូវការអភិវឌ្ឍអីទៀតតើចាស់សូមអញ្ជើញតើលោកឮខ្ញុំទេលោកសិទ្ធាផាន់ចាស់សួស្តី Halo Halo លោកសិទ្ធាផាន់ប្រហែលជាគាត់កកាំងហើយចាអញ្ចឹងខ្ញុំសូមបង្វែរសំណួរនេះជូនទៅលោកសេងសុផាន់វិញម្ដងតើលោកស្ដាប់តន់សំណួររបស់ខ្ញុំទេត្រូវការម្ដងទៀតទេចាសូមជម្រាបឡើងទៅលោកពូសិទ្ធាមកវិញអញ្ចឹងបាទលោកពូបានលើខ្ញុំលើកឡើងមិញទេចាលឺសូលឺសូបងឯងបើយើងទាំងអស់គ្នាហ្នឹងយើងឃើញចំណុចពីរសំខាន់ដែលហេតុអីបានជាចំណុចពីរហ្នឹងសំខាន់ណាស់ចំពោះពលរដ្ឋខ្មែរអាការបញ្ចូលតំបន់ត្រីកោនេះវាមានពីរលក្ខណៈមួយដែលយើងជាខ្មែរត្រូវតែចាប់អារម្មណ៍ហើយយកចិត្តទុកដាក់ជាចំណុចមួយដែលគេរៀបចំឡើងដើម្បីយួនយកលេសចូលសុខខ្មែរយើងណាគឺចំណុចទី1ដែលខ្ញុំតែងលើកឡើងទៅជារឿយៗថាក្នុងតំបន់ត្រីកោន3ប្រទេសចូលគ្នាក៏មិនពិតតើប្រទេសទាំង3នេះវាមានបើឯករាជ្យរៀងខ្លួនណាបាទគ្រប់គ្នាបរណភាពទឹកដីគ្នាទៅវិញទៅមកហើយនឹងជាយើងជាខ្មែរទូទាំងពិភពលោកយើងដឹងថាគណៈបកប្រជាជននេះមានកំណត់ឈរជើងបានពីការឈ្លានពានពី79ហើយគេយកការឈ្លានពាននោះមកជាសង្គ្រោះណាយើងគិតថាពេលគេដែលសង្គ្រោះកម្ពុជានេះគេប្រើពាក្យនឹងឯងហើយយើងមើលឃើញថាបើគេឈ្លានពានយើងសពថ្ងៃនឹង3ប្រទេសនឹងវាឯករាជ្យរៀងខ្លួនទេប្រទេសនីមួយនីមួយយើងតែងតែដឹងហើយថាប្រកូលហ៊ុននេះគាត់បានដំណាយពីយួនហើយតាំងពីគាត់ក្រុមជ្រែងយួនចូលមកក្រុមជ្រែងហ្នឹងគេបង្កប់ឲ្យគ្រប់បែបយ៉ាងតាំងពីធ្វើសិទ្ធិសញ្ញាបំពេញបន្ថែមប្រកូលកោះត្រល់ឲ្យគេហើយឲ្យនិគមយួនភ្លុកទឹកភ្លុកដីនៅតាមទន្លេបឹងទន្លេខ្មែរយល់ឡេះជនក្បត់ជាតិហ៊ុនសែននេះយល់ឡេះថាប្រទេសមានសង្គ្រាមតែងតែរត់នៅទៅវិញទៅមកប្រទេសជិតខាងហើយខ្ញុំបានឆ្លើយតបទៅជនក្បត់ជាតិនោះថាសង្គ្រាមវាចប់យូរមកហើយរឿងអីក៏ជនជាតិវៀតណាមនៅភ្លុកទឹកភ្លុកដីនៅពេញបឹងទន្លេសាបខ្មែរហើយនឹងជាលក្ខណៈទី1ដែលយើងថាការដែលបញ្ចូលតំបន់ត្រីកោននេះមិនមានភាពត្រឹមត្រូវទេវាព្រោះប្រទេសទាំង3ហ្នឹងវានៅប្រទេសទាំង2ហ្នឹងនៅក្រោមការត្រួតត្រារបស់យួនហាណូយអញ្ចឹងហើយគេគ្រាន់តែជាល្បិចគេយកលេសថាតំបន់ត្រីកោនហ្នឹងអភិវឌ្ឍមកអភិវឌ្ឍសេដ្ឋកិច្ចអីចឹងទៅដើម្បីបញ្ជូនជនជាតិគេចូលមកហើយបើតាមរបាយការណ៍ហ្នឹងខ្ញុំមិនដឹងថាពិតមិនពិតយ៉ាងណាប៉ុន្តែខ្ញុំស្ដាប់របាយការណ៍តើគេថាប្រជាជនជាតិជួនយួនហ្នឹង7លាននាក់ហើយខ្មែរហ្នឹងក៏ប្រមាណទេប្រមាណ400000ទេអញ្ចឹងវាភាពខុសគ្នាហ្នឹងគ្រាន់តែយើងគិតថាតំបន់ត្រីកោនហ្នឹងប្រមាណប្រទេសចូលគ្នាហ្នឹងជនជាតិយួនហ្នឹងវាលើសគេលើសឯងហើយទាំងលាវទាំងខ្មែរហ្នឹងក៏បូកគ្នាទៅក៏មិនបានដល់យួនដែរអញ្ចឹងហើយខ្ញុំមើលឃើញថាជាល្បិចដែលយួនរកលេសចូលក្នុងស្រុកខ្មែរហើយគេធ្វើបានដោយសារមានរបបមួយដែលចេញមក
ក៏មានកំណត់ពីការឆ្លៀនពៀននឹងជាលក្ខណៈទីមួយដែលបងប្អូនខ្មែរត្រូវតែយកចិត្តទុកដាក់ថានឹងវាមិនមានភាពត្រឹមត្រូវទេហើយភាពលក្ខណៈមួយទៀតដែលខ្ញុំមើលឃើញយើងសួរថាពេលដែលហ៊ុនសំពេចនឹងនៅកាន់កាប់ស្រុកតើគណៈបកប្រជាជនអាចស្នើឲ្យធ្វើចូលបង្កើតតំបន់អភិគមនឹង3ខេត្តនឹង4ខេត្តនឹងចូលជាមួយយួនបានអត់ព្រោះខ្ញុំមើលគិតទៅខ្ញុំថាបើយួនគេចង់បានទឹកដីយើងជាពិសេសគេត្រូវតាមកម្ចាត់ខ្មែរដែលជាឆ្អឹងស្លាក់កបកប្រជាឆាំងបកដែលមានកណិតខុសគេខុសពីការយល់ឃើញរបស់គណៈបកប្រជាជនហើយខ្ញុំមើលឃើញថាយួនចង់បានទឹកដីខ្មែរតែក្រិចកងការណាមួយដែលគេបង្កើតឡើងត្រង់តែគេបំផ្លាញគណៈបកប្រឆាំងអស់កម្ចាត់ខ្មែរអ្នកជាតិនិយមខ្មែរអ្នកប្រជាធិបតេយ្យទៅគេអនុម័តច្បាប់នឹងហើយចូលដែរចូលជើងជាមួយយួនបានអញ្ចឹងយើងគិតថាតំបន់ត្រីកោនេះក្រោយពីធ្វើរដ្ឋប្រហារ97ហ្នឹង99ឆ្នាំ2000ហ្នឹងគេចាប់ផ្ដើមអនុវត្តតំបន់ត្រីកោនឹងឯងដែលដែលកញ្ចះយួនហ្នឹងវាទទួលយកសំណើដែលយួនថាចង់ឲ្យបង្កើតតំបន់ត្រីកោរវាងប្រទេសទាំង3តែខ្ញុំលើកឡើងហើយថាចំណុចទី1គឺប្រទេសទាំង3នោះវានៅក្រោមការគ្រប់គ្រងរបស់យួនវាគ្មានប្រទេសនឹងឯករាជ្យរៀងខ្លួនទេអញ្ចឹងស្អីស្អីដែលគេធ្វើនឹងវាតាមតែយួនចង់បានហើយយើងមើលថាតើខ្ញុំនិយាយនេះជាប្រឹងប្រឌិតឬក៏ជារឿងការពិតបងប្អូននឹងពិតប្រាកដណាស់ថាអាខ្វាក់ខុនសែនវាបានដំណាយបានដំណាយបានដំណាយនឹងដោយសារតែ79នោះយួនចូលមកហើយដោយសារតែវានឹងសឹកចិត្តធ្វើតែតាមតែយួនសនមពណាស់គាត់ចោលប៉ែនសវណ្ណចែនសវណ្ណក៏ត្រូវយួនចាប់ដាក់គុក10ឆ្នាំទៅអញ្ចឹងជាលក្ខណៈមួយថាគ្មានភាពត្រឹមត្រូវទេព្រោះរបបហ៊ុនសែននឹងហិនតកុលហ៊ុននឹងជាកញ្ចះយួនជាមនុស្សដែលបំរើនយោបាយយួនវាទីទៅលើកម្ពុជាអានឹងជាអញ្ចឹងបានថាបងប្អូនខ្មែរត្រូវយកពីចំណុចនោះមកគិតថាជារឿងពិតជារឿងមួយដែលគ្រោះថ្នាក់ចំពោះខ្មែរព្រោះប្រទេសទាំង3នេះក្នុងការគ្រប់គ្រងរបស់យួនហើយយើងដឹងហើយខ្ញុំទើបតែលើកឡើងថ្មីថ្មីនេះថាគណៈហ៊ុនសែនបើគ្មានយួនចូលមក79មិនអាចឈួតជាជារដ្ឋមន្ត្រីខ្មែរទេហើយអាចធ្វើបានក៏ដោយសារក្បត់ប៉ែនសវណ្ណដែរអានឹងជាការពិតហើយការពិតមួយទៀតបើយួនគេចង់បានទឹកដីយើងគេតាមបំផ្លាញបាក់ដែលជាឆ្អឹងឆ្លាក់តរបស់គេការពីដើមគឺបាក់ហ៊ុនសំពេចក្រោយគេធ្វើរំប្រត់ប្រហារសម្លាប់ហ៊ុនសំពេចហើយទើបគេអនុវត្តអនុម័តច្បាប់នឹងតំបន់ត្រីកោនេះជាមួយយួនព្រោះយួនគិតថាគ្មានក្នុងសភាគ្មានបកប្រឆាំងទៀតទេអញ្ចឹងហើយខ្ញុំតែងតែលើកឡើងដែលយើងមើលទាំងអស់គ្នាពលរដ្ឋខ្មែរទូទាំងពិភពលោកត្រូវតែចាំដែលពាក្យថាយើងគេ79យួនចូលមកនោះដែលអ្នកតស៊ូគេថាយួនឆ្លៀនពៀងតើការនឹងចើកតើតើជារឿងពិតឬក៏មិនពិតឥឡូវយើងដឹងពិតប្រាកដណាស់នឹងហើយអ្នកដែលឆ្លៀនពៀងគេតែងតែរកមធ្យោបាយណាបន្តជីកជន់យើងដើម្បីបន្តប្លន់ទឹកដីយើងដូចគេធ្វើសពថ្ងៃអញ្ចឹងតែបើគេមានរបបមួយនៅក្នុងការគ្រប់គ្រងរបស់គេគេឲ្យរបបនោះទទួលនៅយល់ព្រមនៅកិច្ចសន្យាណាមួយតំបន់ត្រីកោនឹងកាលណាវាចូលវាជន់ជាតិវា7លានអ្នកដោយគ្មានសមហេតុផលប្រជាពលរដ្ឋខ្មែរនឹងមានការបះបោហើយនឹងអន្តរជាតិក៏ស្កោតោអញ្ចឹងហើយបើយល់លេះវាយល់លេះដោយថាមានរបបកញ្ចះវាមួយនឹងណាវាអាចប្រើឲ្យរបបនឹងណាបំរើនិគមវាឲ្យចូលស្រុកខ្មែរអានោះខ្ញុំមើលឃើញអញ្ចឹងហើយបើខ្ញុំមើលឃើញទៅអនាគតបើសិនជាយើងជាខ្មែរទប់ស្កាត់នៅកុំឲ្យក៏ឲ្យវាអនុម័តឬអនុវត្តនៅគម្រោងការនោះទេគឺថាកម្ពុជានឹងបាត់បង់ជីវិតជីវភាពពិតប្រាកដណាស់ព្រោះ7លានអ្នកដែលចូលយួនមកលើសលុបខ្មែរហើយយើងគិតថាក្រក្នុងតំបន់សម្បទាន3-4ខេត្តហ្នឹងបើគេបញ្ចូលយួន7លានអ្នកហ្នឹងមែនពិតគឺកម្ពុជាត្រូវចប់ព្រោះសពថ្ងៃហ្នឹងយើងមិនទាន់និយាយពីរឿងតំបន់ត្រីកោនទេយើងគ្រាន់តែនិគមយួនមកចូលស្រុកខ្មែរពី79មកវាមិនក្រោមពី4ទៅ5 6លានអ្នកទេខ្ញុំគិតថាពី4លានទៅ6លានចុះបើក្នុងកម្ពុជាហ្នឹងណាយើងមិនទាន់រាប់តំបន់ត្រីកោនផងនិគមយួនដែលបង្ហូរចូលមកអាសកទូវានិយាយមុនថាមកលានគ្រួសារជាងហីហើយនឹងហើយបើសិនជាតំបន់ត្រីកោននោះវាអនុម័តមកទៀតបើបងប្អូនខ្មែរទុកស្កាត់មិនបានទេខ្ញុំមើលទៅអនាគតកម្ពុជាក្រមទី2ហើយបាទចាសូមអរគុណលោក
Sitha Than cha dai ban bok srai tam ka pat awai dai lok bok srai nung keu che reung dai ku a chap arom hai ku oi phai pruoy khlang men ten prosan ba ka bok srai robas lok hai neu tae porot khmae neu tae min ka thvei prahes tiet nu keu min arom tha sau sdai khlang men ten dai lok ban bokhan neu awai dai che hanipay yang yang ku oi prue pruoy khlang men ten cha che banto tae tiet ni ning khnyom som awai samnuo ma lok lok seng sophon veng mdaong lok seng sophon khnyom nige da khnom chomnoch ni khnyom min arom tha do chi chang os samnal yang mai mdaong te lok tha kampuchea neu pe dael kampuchea dak nom doy cha pre maha ksat chey jetha ti 2 cha trou ban ke khchey dai ta 3 khae te hai riyak pe ta 5 chnam te dambei bonghat bonhan top ai nang che dam pantae rupamun ko hop bop prah na ke chen pi yu nang dael hai ko ban lep tek dai khmae jeung do chi lok teang pi ban dang hai prabot sah nang hai khmae tu teang prateh ko sat ta ban dang avai dai khnyom nigei tha os samnaoj nu ke khnyom chang prolop mau neak dak nom sok thai ni veng pantae het ai ban che អ្នក ដឹក នាំ សប្តាហ៍ ថ្ងៃ នៅ តែ សាច់ គប់ យួន ទាំង ដែល លក្ខណៈ ដែល ថា យួន នៅ តែ ចិញ្ចឹម ចិត្ត អ្វី ដែល យួន ធ្វើ មិន ចម្លែក នោះ គឺ ដែន ដី ទឹក ដី បាត់ ទឹក ដី អស់ 21 ខែ ឥឡូវ ទឹក ដី ដដែល 3 4 ខែ បន្ត ទៀត ហើយ ម្យ៉ាង ទៀត ឱកាស ដែល យួន កំពុង តែ ធ្វើ សត្វ តែ រូបគុណ ដដែល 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 ជា លក្ខណៈ ថា 4 ខែ នោះ គេ នឹង បញ្ចូល និគម យួន ដោយ លោក សិទ្ធាន ឋាន បាន លើក ឡើង ចឹង ឲ្យ នៅ ពេញ ទឹក ដី 4 ខែ រួច ហើយ ក៏ ខ្លះ ជា ខែ របស់ គេ ជា បន្ត ទៅ ទៀត ខ្ញុំ ចង់ ជម្រាប សួរ លោក ក្នុង ចំណុច នេះ ទៅ លោក សេង សុផាន វិញ ថា តា អ្នក ដឹក នាំ នេះ គាត់ ខ្ញុំ ដូច ពិបាក នឹង និយាយ ថា តើ គាត់ មាន ខួរ ដែល យល់ មក គិត ដែរ ឬ ទេ សម្បី តា ទស្សនៈ របស់ ខ្ញុំ ដែល កំពុង តែ អធិប្បាយ ក៏ ខ្ញុំ មើល ឃើញ ក្នុង ចំណុច ដែល ថា គួរ ឲ្យ អស់ សំណើច ទៅ ហើយ ប៉ុន្តែ បើ សិន ជា គាត់ ប្រើ ភាសា មួយ ម៉ាត់ ថា មិន យក អធិបតេយ្យ ភាព ទៅ ដូរ យក EBA អី ឬ ក៏ GSP នោះ ទេ ប៉ុន្តែ តា មាន អ្វី ដែល និយាយ ថា ជា គេ ហៅ ថា ឧត្តមភាព ដែល ជា ប្រទេស កម្ពុជា មិន យក អធិបតេយ្យ ភាព ទៅ ដូរ នឹង កិត្តិយស ទាំង អស់ នោះ តែ យក អី ទៅ ប្រៀបធៀប ជាមួយ យូក្រែន ដែរ ឬ ទេ បើ ប្រៀបធៀប រូបរាង ក្នុង ប្រវត្តិ សាស្ត្រ ហ្នឹង គឺ វា ស្រដៀង គ្នា គឺ រុស្ស៊ី បាន ដាក់ ប្រជា ពលរដ្ឋ របស់ ខ្លួន ឯង អាណានិគម របស់ ខ្លួន ឯង និគម របស់ ខ្លួន ឯង នៅ ក្នុង ខេត្ត របស់ ប្រទេស យូក្រែន រួច ហើយ ទៅ សង្គ្រប់ យុទ្ធ ដី របស់ គេ ប៉ុន្តែ មេ ដឹក នាំ គេ នឹង ក្រាញ ណាស់ ស្នេហា ជាតិ ស្មោះ ត្រង់ ជាមួយ នៅ ទឹក ដី សុខ ចិត្ត ស្លាប់ គឺ គេ មិន ឲ្យ រុស្ស៊ី ដែល ប្រទេស ធំ ប៉ុណ្ណា នៃ នឹង ទៅ ជន់ ឆ្លៀត គេ បាន ទោះ បី គេ តូច ក៏ ដោយ ប៉ុន្តែ ត្រឡប់ មក ហ៊ុន សែន វិញ ហេតុ អី បើ នៅ តែ បន្ត ទាំង ដែល ខ្ញុំ កំពុង និយាយ មិញ ថា 21 ខែ នៅ ថ្មីៗ មិនតាន់ បាត់ រោគ តាណា ផង ប៉ុន្តែ បន្ត 4 ខែ ទៅ បន្ត ទៅ ទៀត ថា តើ ហ៊ុន សែន យល់ អី មក គិត លោក អាច យល់ អំពី ប្រដាប់ គិត របស់ ហ៊ុន សែន ដែរ ទេ ចាស់ សូម ចេញ បាទ អរគុណ ហ្នឹង ឯង ខ្ញុំ យល់ ប្រដាប់ គិត លោក ហ៊ុន សែន គឺ គាត់ អត់ មាន វិជ្ជា ជីវៈ ទេ ការ ធ្វើ ការ របស់ គាត់ ហ្នឹង បាទ តែ កាល ណា ខ្វះ វិជ្ជា ជីវៈ ហើយ ប្រទេស ជិត នឹង លិច លួង ហើយ គេ ហៅ ថា ប្រទេស ជិត មួយ ដែល ដឹក នាំ ដោយ មនុស្ស ដែល មិន មាន វិជ្ជា ជីវៈ ខ្វះ professionalism ណា កាលណា ខ្វះ professionalism គឺ មនុស្ស នឹង អត់ គោរព ច្បាប់ អត់ គោរព ឋានានុក្រម អត់ គោរព នយោបាយ រដ្ឋ ធម្មនុញ្ញ របស់ ខ្លួន ឯង ទេ កាត់ យក អារម្មណ៍ ខ្លួន ឯង ទៅ អាកាត់ ហើយ កាត់ យក អា logic បែប compare រិះ compare នឹង យក មក និយាយ ដើម្បី លួង លោម ចិត្ត ប្រជាជន ហើយ យក អំណាច ផ្ដាច់ ការ អំណាច គុក ហើយ នឹង អំណាច លុយ នឹង យក មក ទិញ ទឹក ចិត្ត បាទ Yeah. នឹងគាត់ប្រើដដែលដែលមកហើយ45 ឆ្នាំគាត់ប្រើដដែលទេអញ្ចឹងឯងបានជានៅនយោបាយរបស់ចិនក៏ដូចវៀតណាមដែលរៀនពីចិនគឺគេអីមើលហុងស៊ុយកាលណាគេធ្វើអីគេមើលហុងស៊ុយកាលណាគេលើកបតប់មេដឹកនាំគេមើលហុងស៊ុយតែមេដឹកនាំដែលគេលើកបតប់ហ្នឹងអាចប្រើបានរហូតតាំងពីក្មេងដល់ចាស់ងប់ឬទេអញ្ចឹងមិនគេលើកបតប់ហើយគេការពារអំណាចហ្នឹងណាដើម្បីប្រយោជន៍របស់គេអញ្ចឹងសំណួរនេះស្អីលេង theory ទៅតងនឹងលោកហ៊ុនសែនគឺដូចគ្នាគាត់តែជាមនុស្សម្នាក់ដែលគាត់មានហិច្ចតាស្រឡាញ់អំណាចធ្វើការប៉ុន្តែឲ្យមានចំណេះដឹងទូលំទូលាយគឺពិបាកជឿណាស់បាទអញ្ចឹងទេបានជាវៀតណាមគេលើកបន្តពីខំការពារគាត់ម្ដងថ្ងៃហ្នឹងឥឡូវទាក់ទងនឹងគម្រោង CLV យើងហៅ Cambodia Vietnam Lao គម្រោងនេះគឺខ្ញុំចាប់អារម្មណ៍រឿងថាប្រទេសជិតខាងការដែលយើងធ្វើនយោបាយការទូតជាមួយប្រទេសជិតខាងគឺ
dương trâu tới thua ca tút hay nà ca tút ni cứ chi chbab ratha thom lên dương có miên cứ santi sa vichmien kia ta coexistence policy nung cứ sa santi vichmien nung cứ dương tam krom bong ka sa vich chiet po prate kampuchea chi samachak bong ka sa vich chiet hay dương chi phiek ki cho hat lekha lue si sanya hay ratha thom lên dương co chong krong mo co chob chmuoy nung katika bong ka sa vich chiet dai hay dương ta dang tha asean co chi phnai muoy da dương chi samachak asean chang dương thveu tam ko ka asean dương thveu tam ko ka sa vich chiet kyu vie krob kruan hay hay rung prom dan ni dương khoen tha chmuoy prateh chit khang tieng vietnam tieng thai tieng liao ni គឺរដ្ឋាភិបាលដែលមានវិជាជីវៈគាត់អាចប្រើយន្តការរដ្ឋធម្មនុញ្ញអាចប្រើយន្តការអង្គការសហជីវជាតិប៉ុន្តែកន្លងមកនេះក្រុមការដឹកនាំមនុស្សសែនគាត់ដែរប្រើទេយន្តការអង្គការសហជីវជាតិក៏មិនដែរប្រើអូគាត់ធ្លាប់ប្រើជាមួយថៃបាទគឺរឿងខាត់សាធារណរដ្ឋហ្នឹងតែជាមួយវៀតណាមក៏អាចប្រើសោះនេះគឺជាបញ្ហាជា ក្របយោរដ្ឋតែម្ដងដែលគាត់មិនខ្លាចគុកទេបាទការដែលយករឿងព្រំដែនយករឿងមិត្តភាពសហប្រតិបត្តិការទៅជាមួយវៀតណាមដោយមិនអនុវត្តតាមច្បាប់ដើម្បីការពារប្រយោជន៍ខ្មែរឥឡូវយើងមើលគម្រោងCLV នេះគឺអត់ចាំបាច់ទេបាទអត់ចាំបាច់យើងគាត់តែគម្រោងធ្វើភាគីរវាងកម្ពុជាវៀតណាមដែលយើងមានចុះហត្ថលេខាច្រើនអនុករណៈជាមួយគ្នាច្រើនទាក់ទងនឹងពាណិជ្ជកម្មទាក់ទងការអភិវឌ្ឍន៍អីផ្សេងៗ ជាពិសេសគឺក្រុមការអនុម័តរបស់អាស៊ានគឺប្រទេសទាំង10នេះអាចចេញចូលគ្នាដោយសេរីក្នុងរបៀបមួយខែមិនបាច់សុំវីសាណាអានឹងវាគ្រប់គ្រាន់ហើយបាទវាគ្រប់គ្រាន់ហើយហើយយើងពង្រឹងអន្តរវេសយើងទៅដើម្បីយើងពង្រឹងប្រទេសយើងទៅជាប្រទេសនីតិរដ្ឋប្រទេសមួយដែលគោរពសិទ្ធិអន្តរវេសផងហើយការពារប្រយោជន៍ជាតិផងគឺយើងត្រូវតែពង្រឹងច្បាប់អន្តរវេសហ្នឹងហើយយើងមិនអាចធូរលុងទេព្រោះថា នៅប្រទេសកាណាដាប្រទេសអាមេរិកនេះគឺគេជឿទៅលើmulticulturalismមានន័យថាប្រទេសរបស់គេគេជឿទៅលើពហុវប្បធម៌ឬក៏diversity គឺជនជាតិសាសចម្រុះប្រទេសកម្ពុជាយើងបើចង់អភិវឌ្ឍទៅជាផ្នត់គំនិតជាតិសាសចម្រុះយើងត្រូវពង្រឹងច្បាប់ឲ្យពិតប្រាកដជាពិសេសគឺច្បាប់បន្តវិញហ្នឹងចា៎តែថ្មីថ្មីនេះគឺអ្នកជំនាញគេបាក់ទឹកចិត្តអ្នកចំណេះចេះដឹងអ្នករៀនសូត្ររបស់ខ្មែរយើងគេបាក់ទឹកចិត្តណា ដែលលោកហ៊ុនម៉ាណែតក៏ពីឡើងធ្វើនាយករដ្ឋមន្ត្រីមិនបាននិយាយពេលយូរប្រហែលខែផងគាត់ទៅធ្វើតាមការទៀមទារបស់មេដឹកនាំវៀតណាមផ្ដល់សេចក្តីគេថាបានស្នាក់នៅអចិន្ត្រៃយ៍ឲ្យដល់ជនជាតិវៀតណាមដល់ទៅ10ម៉ឺននាក់នេះគឺជារឿងដែលមិនអាចទទួលយកបានព្រោះយើងអត់បានគោរពតាមច្បាប់អន្តរជាតិរបស់យើងហើយយើងអត់បានកែច្បាប់ធ្វើគេថាធ្វើការ កែប្រែអាដាប់ទេសិនច្បាប់អាដបធីងច្បាប់នឹងផងហើយយើងទៅធ្វើផ្លូវកាត់ណាយើងអត់ដឹងយកអីមកប្រើទេអានឹងអានឹងគឺគ្រោះថ្នាក់ណាស្រាប់ជាតិខ្មែរយើងអញ្ចឹងដោយលោកពូស៊ីថាថាបរំរឿងជនជាតិវៀតណាមដែលមិននៅខ្មែរយើងហើយមិនបានធ្វើវុបនិយកម្មខ្មែរយើងឬក៏សម្របខ្លួនឲ្យតាមច្បាប់ចូលសញ្ជាតិឬក៏ច្បាប់ទទួលបានសិទ្ធិស្នាក់នៅនៅត្រឹមត្រូវផងយើងផ្ដល់លុយគេនោះនៅ ដូច្នេះគេអាចជាចារកម្មដល់សហាវទៅថ្ងៃអនាគតដែលចំឡាប់ខ្មែរអានឹងដែលយើងឲ្យ10ម៉ឺននេះបានស្នាក់នៅនោះនៅកាណាដាអាមេរិកគេប្រយ័ត្នប្រយែងណាគេប្រយ័ត្នប្រយែងណាយើងដឹងថានៅអាមេរិកគឺមានអន្តរវេសដល់ដល់30លានមិនចេះតិចទេណាហើយនៅថៃក៏មានអន្តរវេសប៉ុន្តែគេគ្រប់គ្រងបានគេធ្វើបានស្នាក់នៅគេគ្រប់គ្រងគេច្បាប់សង្គមរបស់គេគេរឹងមាំតែនៅខ្មែរយើងតើច្បាប់រឹងមាំកន្លែងណាបើថាបានអត់មានឯករាជ្យផងហ្នឹង មានគិតតែរវល់ការពីអំណាចការពីប្រយោជន៍តឡាការក៏អាចគិរិយអញ្ចឹងការអនុវត្តច្បាប់បន្តវិញនេះជារឿងបរំខ្លាំងមែនទែនៅពេលដែលអាស៊ានគេអនុម័តឲ្យជនជាតិប្រទេសមួយមួយអាចទៅស្នាក់នៅឬក៏ធ្វើអំណាចទៅទេសចរផុតមួយខែមួយហូរពីមួយខែតែនៅខ្មែរយើងយើងដឹងហើយព្រំដែនវៀតណាមចេញចូលមកសេរីគុនយ៉ាយូងយូកិច្ចព្រមព្រៀងជាមួយអាស៊ាននេះទៅដោះស្រាយបន្តវិញវៀតណាមនឹងយើងធ្វើអត់បានផងហើយយើងទៅ មានតំបន់អភិវឌ្ឍពិសេសនៅតំបន់ត្រីកោនទៀតហើយយើងមើលឯកសារយន្តយន្តឧបករណ៍ផ្សេងផ្សេងមេកានីសមផ្សេងផ្សេងជាតំបន់អភិវឌ្ឍពិសេសនេះគឺទោះបីលោកហ៊ុនសែនខ្លួនឯងក៏អត់ដឹងដែរចា៎ពេលគាត់និយាយពីមកនេះគាត់ថា
ឲ្យអ្នកស្រីចំនិមលនឹងបញ្ចេញឯកសារនឹងមកតែបើតែគាត់អត់ដឹងគេអត់បញ្ចេញឲ្យបានហ្នឹងហើយកន្លងមកអ្នកស្រីចំនិមលដែលជាកូនចំប្រសិទ្ធហើយឥឡូវជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដែលទៅចរចាជាមួយវៀតណាមរឿង CLV ហ្នឹងមិនដែលបញ្ចេញឯកសារទេអញ្ចឹងវាជារឿងអត់កំបាំងមែនទេបាទយើងអត់កំបាំងណាថាតើកិច្ចព្រមព្រៀងមានអីខ្លះហើយធ្វើអីខ្លះប៉ុន្តែយើងទទួលបានពួកមានពីខាងវៀតណាមច្រើនណាស់ដែលថាមេដឹកនាំវៀតណាមគេបានចំណាយលុយអភិវឌ្ឍទៅលើប្រតិកម្មជានឹងលាវទាំងស្រុងគឺខ្មែរអត់មានលុយទៅអភិវឌ្ឍនឹងគេទេបានន័យថាយើងទៅធ្វើកិច្ចព្រមព្រៀងមួយគេគឺយើងដៃតែទេហើយគាត់បើអួតនឹងផ្លូវថ្នល់គាត់បើអួតនឹងតែយើងអត់ឯករាជ្យលុយអីទៅចោះទុនជាមួយគេនឹងកម្ពុជាអាចនឹងចោះទុនជាមួយនឹងសម្បត្តិធម្មជាតិនៅក្នុងខេត្តទាំង4នឹងដែរឬទេលោកចាទាំងសម្បត្តិធម្មជាតិទាំងអធិបតេយ្យភាពជាតិពោះជនជាតិគេច្រើនគេហូរចូលមកសម្រុកចូលមកទោះបីតែដីសម្បត្តិសេដ្ឋកិច្ច99ឆ្នាំយើងមានក្រុមហ៊ុនជប់10ក្រុមហ៊ុនវៀតណាមដែលជប់តាមព្រំដែនខ្មែរវៀតណាមហ្នឹងគឺមានក្រុមហ៊ុនមួយហ្នឹងគឺជាក្រុមហ៊ុនដែលគ្រប់គ្រងដោយយោធារបស់វៀតណាមទៀតហើយអង្គការ Global Witness គេបានថ្កោលទោសពីការរំលោភសិទ្ធិមនុស្សហើយនឹងបំផ្លាញសម្បត្តិធម្មជាតិទោះបីតែថ្មីថ្មីនេះលោកវិទិតមុនតបនគាត់បានទៅធ្វើទស្សនកិច្ចនៅកាត់រតនគិរីតែមកទទួលសារទុកគឺជនជាតិដើមភាគតិចនឹងត្រូវបានពួកក្រុមហ៊ុនធំធំនឹងធ្វើបាបដែលបណ្ដាញពួកគាត់ចាញ់ពីលំនៅឋានហើយឈូសឆាយប្រៃអរណេតារបស់គាត់ចោលទៀតបើចឹងរឿងការរំលោភសិទ្ធិមនុស្សនៅរដ្ឋាភិបាលមណ្ឌលគិរីនឹងវាខ្លាំងណាស់ហើយរដ្ឋាភិបាលមិនដែលយកចិត្តទុកដាក់ទេគាត់អត់ដឹងខ្ចោលទេតែគាត់អង្គុយនៅលើម៉ាស៊ីនត្រជាក់គាត់គិតតែនិយាយទៅនិយាយកុហកពលរដ្ឋខ្មែរបាទនេះគឺជារឿងគ្រោះថ្នាក់យើងមើលវៀតណាមរឿងព្រំដែនវៀតណាមចាញ់ពីចិនប៉ុន្តែមេដឹកនាំវៀតណាមគេធ្វើរបងដាក់លួសជាមួយចិនទេព្រំដែនគេចុះមិនបានវៀតណាមមិនធ្វើរបងដាក់លួសមួយខ្មែរផងគេអត់ធ្វើទេព្រោះគេបានប្រៀបលើខ្មែរយើងហើយខ្មែរយើងនឹងទៅធ្វើអីក្រុមការដឹកនាំឯកបកដូចថ្ងៃនេះគឺវាអត់មានសម្លេងញឹមទោះផងវៀតណាមគេសប្បាយចិត្តហ្មងហើយអើហើយអើហ្មងហើយមានអាពូអាចៃធ្វើទឹកហើយអើពេញនឹងធ្វើរបងយ៉ាងម៉េចទៅលោកបើយួនធ្វើរបងពីប្រទេសខាងប្រទេសចិនដោយសារយួនផ្លាច់ចិនលោបលុននៅក្នុងទឹកដីយួនដូចដែលយួនមានបំណងចង់លោបលុនទឹកដីខ្មែរបើសិនជាខ្លួនមិនមានបំណងលោបលុនទឹកដីខ្មែរទេក៏ខ្លួនមិនគិតថានឹងមានគេលោបលុនចង់ទន្ទ្រានយកទឹកដីរបស់ខ្លួនឯងដែរទើបបានធ្វើរបងចាសូមបន្តបាទចាំខ្ញុំសំណុំពោទៅលោកហ៊ុនម៉ាណែតណាគុំតែជីះឡានថ្លៃថ្លៃឲ្យទៅបើតាមព្រំដែនឲ្យយកមកថតអួតនោះវាអត់បានកាយទេបើថាលោកជាអ្នកឆ្លាញ់ជាណាធ្វើកម្រងមកស្នើធ្វើរបងជាប់ព្រំដែនវៀតណាមបើអត់លុយទេរេងគេលុយហើយយកអាលុយព្រេចជីកហ្វូណននឹងមិនបាច់ជីកទេទោះបីបើកការថាថ្ងៃហ្នឹងបើកចោលទៅអត់មានលុយធ្វើទេណាយកលុយនោះមកធ្វើរបងជាប់ព្រំដែនវៀតណាមមានប្រយោជន៍ជាងទៅធ្វើអាព្រេចជីកតែអត់មានតំណែងខ្ញុំចាញ់ចូលប៉ុណ្ណឹងអញ្ចឹងមួយថ្ងៃហ្នឹងតែពិតយើងគួរតែនិយាយរឿងព្រិចជីកតិចដែរព្រោះគេកំពុងតែបើកដល់សក់ខ្មែរណាហើយរឿងព្រិចជីកនិងរឿង CLV នេះវាជាកម្រងដែលបើយើងសិក្សាស៊ីជម្រៅយើងចាញ់ប្រៀបវៀតណាមមែនទេណាយើងចាញ់ប្រៀបវៀតណាមមែនទេបាទសូមអរគុណចាសសូមអរគុណលោកសុនសផុនដែលបានលើកឡើងក្នុងចំណុចនេះគឺវារសើបមែនទេដែលយើងគ្រប់គ្នាត្រូវតែចាប់អារម្មណ៍ហើយនៅក្នុងការចាប់អារម្មណ៍នឹងដែរខ្ញុំចង់បំបែកមកធ្វើជាសំណួរដើម្បីសួរទៅលោកស៊ីសាឋានវិញថារាល់ពេលដែលយើងនិយាយរិះគន់អំពីអ្វីដែលជាកំហុសហ្នឹងវាស្ទើរតែទូទាំងប្រទេសទៅហើយដែលមនុស្សគ្រប់មជ្ឈដ្ឋានរិះគន់ទៅលើហ៊ុនសែនមួយថាតែក្រុមទូរទស្សន៍យើងទេគឺសូមឲ្យតែយុវជនផ្សេងៗទូទាំងពិភពលោកទីណាដែលមានខ្មែរគឺមានការប្រួយបារម្ភភ័យខ្លាចបាត់ទឹកដីណាស់មូលហេតុហ្នឹងគឺដោយសារតែយួននេះគឺជាជនជាតិមួយដែលជាចៅប្រវត្តិសាស្ត្រហើយខុសតាងជាក់ស្ដែងគឺនៅនឹងដៃរាល់ថ្ងៃហ្នឹងគឺ21ខែគឺកម្ពុជាក្រោមនឹងតែម្ដងប៉ុន្តែឥឡូវមកបន្ត4ខែទៀតដូចគឺជាការរិះគន់រួមទាំងយើងទៀតផងប៉ុន្តែខ្ញុំសូមដូរសំណួរមកសួរទៅលោកសិក្ខាធម្មវិញថាតើលោកសិក្ខាមានទស្សនៈអ្វីឬក៏មានគេហៅថាវិធីសាស្ត្រអ្វីដែលអាចនឹងកោះរំលើងដល់កុលបុត្រខ្មែរវិធីសាស្ត្រតែធ្វើយ៉ាងណាការពារបែបណាងើបស្ទុះស្ទាយ៉ាងណាហើយមានវិធីអីខ្លះទេដែលអាចនឹងនិយាយបានថាស៊ូការពារប្រសើរជាងទៀមទាចា
hai nung đôi cờ đôi chiệp sao chiêng su cà phê và sao chiêng bát từ hai từ sài gòn từ chân này đang bay cầm ở bát hai từ sài gòn ta miền vị thị ấy đại thế cha sông chân vị thị dương tan ta đập lực thì nhiều nhau thà ai cầm bị chia miền sơn nam từ miền tây nhà paris ai dương tầng bay nhẹ nít đang thà phụ គណៈបព្វជិជនមកដល់តម្លៃនៅសិទ្ធិញ្ញាប៉ារីទេអញ្ចឹងដើម្បីឲ្យសិទ្ធិញ្ញាប៉ារីនឹងទៅជាសិទ្ធិញ្ញាដែលមានតម្លៃសម្ពោធជនជាខ្មែរទៅរបងបងខ្មែរគាត់ងើបហើយខ្ញុំយើងឃើញហើយអញ្ចឹងបានអាក្បត់ជិជនសានឹងវាតែងតែគប់ស្កាប់ប្រចាំប្រទេសរោគសេរីនឹងងាយហើយឲ្យដាយចង់ដេញគេទូតគេចាញ់អីអញ្ចឹងតែយើងមើលលក្ខណៈបើយួនហ្នឹងអញ្ចឹងរូបដាយមកសេរី អញ្ចឹងបានន័យថាដើម្បីឲ្យសិទ្ធិញ្ញាប៉ារីនេះមានប្រសិទ្ធភាពយើងអ្នករងគ្រោះត្រូវតែងើបហើយបើយើងប៉ាវពាក្យថាអ្នករងគ្រោះនឹងយើងសំដៅទៅណាយើងទៅស្នើយើងជំនឿជាតិខ្មែរជំនឿជាតិខ្មែរបងប្អូនខ្មែរដែលត្រូវគេដេញចេញពីលំនៅឋានបឹងតមោកនិងសៀមរាបបឹងកក់ជាដើមគ្រប់បងប្រទេសបងប្អូនត្រូវតែងើប ហើយយើងខ្ញុំតែងតែលើកឡើងឲ្យបងប្អូនខ្មែរគាត់អ្នកខ្លះគេស្ទើរវ័យស្មានទេថាពី4ទៅ6លានអ្នកក្នុងចំណោមពលដណ្ដប់6ដណ្ដប់លានអ្នកដែលជនជាតិកម្ពុជានោះនឹងដែលរបាយការណ៍នៃគេបង្ហោនៃគុំយួនចូលមកពីចិត្ត9នេះខ្ញុំតែងតែលើកបញ្ហានៅមកជំរាបការខ្ញុំនៅអាមេរិកហ្នឹងសាររដ្ឋអាមេរិកហ្នឹងការចិត្ត9ហ្នឹងខ្ញុំតាមដានមើលរហូត គេទៅនៅសារ៉ាត់អាមេរិកហ្នឹងថាពេលដែលវៃជាមួយពលពតហ្នឹងពួកអាហិងសរុបពួកយួនជើងពៀនហ្នឹងបងប្អូនខ្មែររត់ចោលភូមិស្រុកហ្នឹងគេយកជំនឿគេដាក់តាំងពីពេលហ្នឹងមកអញ្ចឹងសពថ្ងៃនេះដែលយើងពិបាកងើបយើងមានសិទ្ធិសញ្ញាប៉ារីកមែនពិតយើងអន្តរអង្គសង្គមអន្តរជាតិគេស្កោតទោសក៏មែនពិតតែអ្នករងគ្រោះក៏អត់ងើបព្រោះសពថ្ងៃហ្នឹងយើងអញ្ចឹងហើយបានជាតំបក CPP នឹងអាហ៊ុនសែនហ្នឹងវាខ្លាចណាស់វាតែងតែគម្រាមចេញមួយវៃ២វៃ២ហើយថ្មីថ្មីនេះឬសូថាអាម៉ណែតហ្នឹងវានិយាយយកអពីហរនៅត្រីលង្កាហ្នឹងថាអ្នកដែលងើបហ្នឹងចេញមកតែអាឡូវហ្នឹងត្រូវគេនិយាយថាគេបង្ក្រាបហ៎ឬសូមកស្ងប់ទៅវិញហើយអញ្ចឹងវាខ្លាចណាស់វាខ្លាចកម្លាំងប្រជាពលរដ្ឋងើបណាស់តែយើងជាខ្មែរយើងដឹងថា ដែលព្រោះឲ្យខ្ញុំតែងតែលើកឡើងទៅប្រាប់អ្នកស្ដាប់ខ្ញុំហ្នឹងថាស្រីលង្កាវាអត់មានរបបគេវាគ្រាន់តែស្រីលង្កាអត់មានដូចយើងអញ្ចឹងយើងដឹងថា ក្នុង CPP មានជួរតបយួនចូលជាមួយហេងសរឹមចូលមកយើងពៀនខ្មែរអញ្ចឹងរឿងខ្មែរវាខុសពីស្រីលង្កាព្រោះកម្ពុជាវាមានពួកយួនហ្នឹងតែយើងតាំងពីអ្នកដឹងហើយចែកគេបរហរអ្នកខ្លះកាន់ ទាហានយួនផងទាហានខ្មែរផងហើយយើងខ្ញុំតែងតែលើកឡើងហើយថ្មីៗនេះក៏ខ្ញុំព្រមតែប្រាប់ទៅបងប្អូនដែរថាពួក 79 ហ្នឹងជាយួនឆ្លៀនពៀនហ្នឹងអញ្ចឹងកម្ពុជាវាខុសពីស្រីលង្កាជារឿងរបស់ខ្មែរហើយនឹងយួនគ្រាន់តែយួនគេប្រើប្រាស់របបមួយនឹងគណៈបកមួយដែលគេបង្កើតកប់មកឲ្យមកឈិះជាន់យើងអាហ្នឹងហើយដែលធ្វើឲ្យខ្មែរពិបាកងើបហើយអំណាចនៅលើគេទៀត ហើយគេមានជំនឿជាតិគេជាអ្នកគ្រប់គ្រងទៀតជំនឿជាតិទាំងអស់នៅហើយដែលគេទទួលយកនៅសន្តិភាពដែលអាខ្វាក់ហ្នឹងវាតែតែប្រាប់បងប្អូនថាមលុបសន្តិភាពហ្នឹងហើយថ្មីថ្មីនេះខ្ញុំម្សិលមិញហ្នឹងមិត្តភក្តិខ្ញុំហ្នឹងខ្ញុំចូលជាមួយពិសិដ្ឋអង្គងហ្នឹងជាមួយសច្ចៈបុណ្យហ្នឹងគេថាអ្នកនៅចវាយខេត្តនៅតកែវហ្នឹងគេថាគេថ្លែងពាក្យថាគេមានសំណាងណាស់ដែល កើតឡើងក្នុងរបបនេះចូលអញ្ចឹងបានខ្ញុំឮសូរពាក្យហ្នឹងខ្ញុំក៏មានការខឹងអន់ចិត្តវាថាវាហួសចិត្តនៅសម្ដីដែលប្រើពាក្យថាចវាយខែតកែវឬក៏ណាបាត់កចេះឬតកែវឬក៏ខ្ញុំក៏មិនបានចាំពិតប្រកបគេថ្លែងការចង្អាយគេថាមានសំណាងណាស់ដែលបានរស់នៅកើតនៅក្នុងមនុស្សសន្តិភាពក្នុងរបបនេះចូល ឯខ្ញុំក៏ឮសូរអញ្ចឹងក៏វាមានការឈឺចាប់ហើយគេមកយកទឹកដីយើងហើយគេប្រើពាក្យថាសំណាងឯខ្ញុំបោកហើយខ្ញុំសួរចង់សួរទៅចង្វាយខេត្តតកែវហ្នឹងថា
ចាំបើឯងគិតថាសំណាងអញ្ចឹងឯងមានដែលសួរពរដ្ឋដែលគេដេញចេញពីប្រមាណ10000គ្រួសារហ្នឹងគាត់សំណាងដែរអត់ហើយបងប្អូនខ្មែរបាទមែនតែជួនកាលគាត់និយាយត្រូវណាលោកសីថាឋានបើសារតែគាត់មិនមែនខ្មែរគាត់មានសំណាងក៏ត្រូវអាហ្នឹងអញ្ចឹងហើយអញ្ចឹងបានខ្ញុំថាវាសំណាងសម្រាប់តែជនជាតិយួនបើយើងជាខ្មែរហើយបើយ៉ាងហោចណាយើងថាក្នុងនាមជាមនុស្សដូចគ្នានោះមិនថាជនជាតិណាទេអលស្បគាត់គិតថាសំណាងអញ្ចឹងចាំគេដេញម្ដាយគាត់ម៉ែគាត់ឪគាត់ចេញពីផ្ទះគាត់សំណាងវាមិនហ៎ហើយយើងគិតមើលបងប្អូនក្មេងៗប្រហែលអ្នកដែលការពារបរិស្ថានហ្នឹងគាត់មានសំណាងដែរអត់មើលបាក់ប្រឆាំងក៏មានសំណាងដែរអត់ណាដែលគេរស់នៅក្នុងរបបមួយគេបំពាក់សិទ្ធិសញ្ញាប៉ារីឲ្យគេមានការបោះឆ្នោតត្រឹមត្រូវអាខ្វាក់ហ្នឹងវាវាចាំពីបំរើយួនមកវាបំផ្លាញខ្ទេចខ្ទីអាការបោះឆ្នោតហ្នឹងក៏វាបំផ្លាញត្រឹមត្រូវហើយលើកូនវាហ្នឹងខុសហ្នឹងក៏វាខុសក្នុងនីតិច្បាប់ដែលលទ្ធិប្រជាតបតៃអាណាដែលគេលើកូនឯងកូនឯងមកធ្វើជារដ្ឋមន្ត្រីដែលគ្មានឈរឈ្មោះសោះហើយវាឆ្លៃថាសំណាងតកើតដែរយើងជាខ្មែរយើងដឹងថាបើតោះតាជនជាតិយួនបានវាសំណាងអាហ្នឹងវាគេវាច្បាស់ហើយបើយ៉ាងហើយណាក៏វាគិតថាបើវាជាខ្មែរឬក៏យួនអាហ្នឹងជារឿងអាហ្នឹងតាមខ្ញុំគិតថាវាជាយួនហើយប៉ុន្តែបើយើងនិយាយអត់ភាពថាឲ្យមានសិលធម៌ឲ្យមានក្រមសិក្សាចធម៌យើងគិតមើលវាសំណាងប៉ប៉ុណ្ណាមនុស្សប្រមាណ10000នាក់ដែលគេដេញចេញផ្ទះនោះឲ្យគ្នាទៅនៅតំបន់គ្មានទឹកគ្មានភ្លើងគ្មានដូចចោលកដាលប្រៃយ៉ាងហើយយើងប្រើពាក្យសំណាងហ្នឹងអញ្ចឹងបានខ្ញុំថាអញ្ចឹងបានខ្ញុំមានការសោកស្ដាយណាស់អ្នកដែលឆ្លត់តស៊ូជាមួយខ្ញុំនៅស្រុកក្រៅប្រទេសនេះដល់ជាប្រជាធិបតេយ្យនេះខ្ញុំមិនដឹងពួកគាត់នឹងគូក្បាលមនុស្សឬក៏សត្វបានជាមើលមិនឃើញទៅធ្វើថោកទៀតឥឡូវថ្មីនេះគេចាប់និយាយឲ្យសគុណដូចពួកអាយួនដែលចូលមកស្រុកខ្មែរនិយាយចឹងទៅនេះថាវាហួសហេតុពេកចាំមើលមួយថ្ងៃពីរទៀតខ្ញុំចេញទៅនិយាយតបម្ដងពួកខ្ញុំឃើញថាដូចវាជ្រុលពេកបើថាខ្លួនឯងលក់ខ្លួនទៅហើយក៏មកបំពល់ប្រវត្តិសាស្ត្របាទបំពល់ប្រវត្តិសាស្ត្រតាំងពីស្អីណាឥឡូវពីដើមចូលនិយាយជាមួយខ្ញុំមើលឃើញតែចូលនេះជាជនផ្ដាច់ការនាំយួនចូលមកតែឥឡូវហ្នឹងនៃចូលនោះមានដូរដល់បានជានាំគ្នាទៅលក់ក្បាលហើយវាដូរនៅវាទទួលការបោះឆ្នោតត្រឹមត្រូវនៅវាឈប់គម្រាមសម្លាប់ខ្មែរចាប់ខ្មែរដាក់គុកនៅយើងលើកសោកតតជាដែរអញ្ចឹងហើយយើងទៅរកណាសុំងាយនឹងបានថាវាហួសហេតុបាទចាសសូមអរគុណលោកសិទ្ធាថានចាខ្ញុំសូមបន្តសំណួរទៅលោកសេងសុផាន់វិញម្ដងតើលោកយល់យ៉ាងណាដែរនៅចំណុចដែលលោកសិទ្ធាថានបានលើកឡើងថានៅក្នុងប្រទេសកម្ពុជានីគមយួនចូលមកក្នុងប្រទេសកម្ពុជាហើយចុះសញ្ជាតិចុះអត្តសញ្ញាណប័ណ្ណឲ្យដល់ជាង100000អ្នកទៅហើយហើយទាំងអស់នេះគឺជារឿងដើរជន់លើដានប្រវត្តិសាស្ត្រដូចសម្រាប់ខ្ញុំវិញខ្ញុំចង់និយាយថាបើខ្មែរមិនបាត់បង់ទៅវាចម្លែកតើសម្រាប់លោកវិញតើមានអ្វីផ្សេងក៏ដូចជាមានអ្វីសម្រាប់ផ្ដល់ជាយោបល់ល្អល្អទៅយុវជនទេឃើញថាយុវជនឥឡូវនេះកំពុងតែផ្ទុះដោយភ្នំភ្លើងនេះបេះដូងរបស់គាត់កំពុងការកញ្ជ្រោលខ្លាំងមែនទែនតើលោកមានអ្វីដែលជាកម្លាំងចិត្តដល់ពួកគាត់ដើម្បីឲ្យគាត់ងើបស្ទុះស្ទាឡើងការពារប្រទេសទេពួកអីឧទាហរណ៍នៅក្នុងភ្នែកយើងទាំងអស់គ្នាហើយ21ខែដល់នៅក្នុងដៃគេហើយមិនប្រកាសថាគេការពារឬក៏ស្រឡាញ់ពលរដ្ឋយើងដើម្បីឲ្យពលរដ្ឋយើងនៅស្ងៀមតែងតែធ្វើទុកបុកម្នេញចង់បំបាត់ទាំងសាសនាយើងប្រវត្តិប្រពៃណីយើងទីផងចាសសូមជញ្ជតើគាត់នឹងតាំងពីរំលាយគណៈបកសម្ពោធជាតិឆ្នាំ2017ហើយអត់ឲ្យគណៈបកភ្លើងទៀនចូលប្រកួតប្រជែងឆ្នាំ2018ហើយបោះឆ្នោតតែគណៈឯកបកឆ្នាំ2023គឺវាគ្រប់គ្រាន់ហើយដែលយុវជនខ្មែរត្រូវយល់ថាការដឹកនាំបច្ចុប្បន្ននេះគឺវា illegal មានន័យថាមិនមានភាពស្របច្បាប់ទេបាទមិនមានភាពស្របច្បាប់ទេហើយការអនុម័តធ្វើរបស់គាត់នេះគឺគាត់មិនខ្វល់ថាគាត់ថ្ងៃក្រោយទៅយុវជនខ្មែរប្រជាពលរដ្ឋខ្មែរថាគាត់នឹងជាមនុស្សដែលលក់ទឹកដីឲ្យបរទេសគឺគាត់អត់ខ្វល់ទៅទៀតហ្នឹងហើយហើយចំណែកគម្រោងឯផ្សេងផ្សេងនេះគឺអត់មានតម្លាភាពទេអាហ្នឹងនិយាយឲ្យវាខ្លីឲ្យវាងាយយល់ណាហើយបើនរណាថាអីគាត់ក៏មានចំណុចល្អខ្លះដែរគាត់មានអាក្រក់ទាំងអស់ឬក៏នរណាថាអីទៅចូលរួមអភិវឌ្ឍជាតិ
ព្រោះនៅអាមេរិកនឹងអត់បានជួយជាតិណាទាំងអស់ហ្នឹងគឺអ្នកនឹងនិយាយហ្នឹងគឺកំពុងតែធ្វើតេស្តគូក្បាលអ្នកចេះដឹងហើយបាទកំពុងតែធ្វើតេស្តមនុស្សមួយចំនួនដែលគាត់នៅមិនច្បាស់លាស់បាទចំណែកយើងច្បាស់លាស់គឺការដឹកនាំបច្ចុប្បន្នគឺមិនស្របច្បាប់ទៅហើយហើយការដឹកនាំបច្ចុប្បន្នគឺអត់មានគេហៅថាអ្វីដែលយុវជនខ្មែរឬក៏អ្នកមានចំណេះចេះដឹងនឹងកត់សរសើរទេអានឹងនិយាយមួយម៉ាត់គាត់ថាសប្តាហ៍ថ្ងៃកម្ពុជានៅមានប្រជាពលរដ្ឋនៅមានព្រំដែនដោយសារយើងមានរដ្ឋធម្មនុញ្ញយើងហើយយើងមានអង្គការសហប្រជាជាតិក្នុងនាមយើងជាសមាជិកបាទហើយបើយើងនិយាយពីនយោបាយពិភពលោកវិញគឺពួកអំណាចផ្ដាច់ការកំពុងតែបទីងបទួងបើសិនតែរុស្ស៊ីចាញ់គឺអ្នកប្រជាធិបតេយ្យហើយនិងអង្គការសហប្រជាជាតិនឹងគឺនឹងគ្រប់គ្រងតម្លៃនៃការគោរពបូរណភាពទឹកដីនឹងខ្លាំងមកសារឡើងវិញបាទតែបើរុស្ស៊ីពូទីននឹងឈ្នះសង្គ្រាមគឺវៀតណាមគេយកខ្មែរបានតែម្ដងបាទវាអត់មានអីទាំងអស់ពួកយើងមេដឹកនាំបច្ចុប្បន្ននេះគឺគាត់អត់គោរពរដ្ឋធម្មនុញ្ញយើងទេណាគាត់ធ្វើតាមអំពើចិត្តតែម្ដងពាលាអាវ៉ាសែតែម្ដងយើងនិយាយអញ្ចឹងក៏បានដែរព្រោះថារឿងជាមួយប្រទេសថៃគាត់អនុវត្តផ្សេងតែរឿងជាមួយវៀតណាមគាត់អនុវត្តផ្សឹងអានឹងសូមឲ្យប្រជាពលរដ្ឋខ្មែរយុវជនខ្មែរមើលច្បាស់យើងជាប្រទេសខ្សោយទាំងកម្លាំងសេដ្ឋកិច្ចណាទាំងកម្លាំងប្រជាពលរដ្ឋយើងក៏តិចទាំងកម្លាំងយោធាយើងក៏គ្មានយោធាឯណាទៅតស៊ូនៅព្រំដែនបានដូចគេទេយើងមានតែពួកអង្គរាជការពារអ្នកមានអំណាចតានឹងនិយាយមួយម៉ាត់ណាចាហើយយោធារបស់យើងប្រាក់ខែគាត់តិចតួចដូចស្ដាងណាហើយការគ្រប់គ្រងយោធាទៀតសោះនេះគឺពុករលួយមែនទែនគឺពុករលួយមែនទែនឃោះឃោះហ្នឹងខ្លែងណាការពុករលួយហ្នឹងដូច្នេះហើយយើងអត់មានកម្លាំងយោធាទៅទៅបីតែមួយឆ្នាំមួយឆ្នាំរដ្ឋសភាពេលអនុម័តលុយចំណាយប្រចាំឆ្នាំគឺទៅលើក្រសួងការពារជាតិហ្នឹងវាជាប់ច្រើនជាងគេច្រើនជាងគេណាក្រសួងការពារជាតិហ្នឹងគឺយកលុយតាក់ប្រជាពលរដ្ឋលុយពន្ធប្រជាពលរដ្ឋហ្នឹងទៅក្រសួងការពារជាតិហ្នឹងច្រើនជាងគេក្រសួងសុខាភិបាលក្រសួងអប់រំគឺតិចតែជាក្រសួងខួរក្បាលហ្នឹងវាតិចប៉ុន្តែទៅចំណាយទៅលើក្រសួងការពារជាតិច្រើនប៉ុន្តែលុយហ្នឹងសួរថាធ្នាក់ដល់យោធានៅតាមព្រំដែនទេហ្នឹងឯងតែជាសំណួរយើងសួរណាវាអត់ទៅដល់នោះទេវាធ្លាក់ទៅអកងអង្គរាជអីចឹងជាដើមដូច្នេះការគ្រប់គ្រងនេះគឺវាហិនហោចមែនទែនណាហិនហោចមែនទែនហើយយន្តការអន្តរជាតិរដ្ឋធម្មនុញ្ញយើងមានដែលអង្គការសហប្រជាជាតិគេទទួលស្គាល់គឺយើងអត់ប្រើទេដោយករណីរឿងកោះត្រល់អញ្ចឹងយើងនៅតែមានយន្តផ្នែកច្បាប់យន្តឧបករណ៍ផ្នែកច្បាប់legal mechanism ផ្នែកច្បាប់បើរដ្ឋាភិបាលមានឆន្ទៈណាគឺយើងអាចប្តឹងទៅអង្គការសហប្រជាជាតិទោះបីកោះត្រល់សប្ងៃប្រទេសវៀតណាមគេទៅអភិវឌ្ឍស្កំស្កាយយ៉ាងណាក៏ដោយប៉ុន្តែប្រទេសអាមេរិកក្តីសិង្ហបុរីក្តីប្រទេសថៃក្តីក៏មិនហ៊ានថាកោះត្រល់របស់វៀតណាមដែរតែមានតែខ្មែរទេថាកោះត្រល់របស់វៀតណាមហ្នឹងសប្ងៃណាពេលយើងទៅលេងយើងត្រូវឆ្លងកាត់ប្រទេសវៀតណាមទៅសុំវីសាវៀតណាមប៉ុន្តែនៅអង្គការសហប្រជាជាតិគេអត់ទាន់និយាយទេព្រោះច្បាប់សមុទ្រគេគ្រប់ច្បាប់សមុទ្រចាត្រឹមត្រូវអញ្ចឹងវៀតណាមនឹងរំលោភយកដីយើងហើយរដ្ឋាភិបាលយើងគឺធ្វើបង្ងៃកតៃតែម្ដងបាទវាអត់ត្រូវទេវាអត់ត្រូវទេណាវាអត់ត្រូវទេយើងត្រូវដឹងថាទោះបីតែវៀតណាមអភិវឌ្ឍក៏ដោយពោះស្មារតីនៃច្បាប់អន្តរជាតិច្បាប់សមុទ្រគឺកម្ពុជានៅតែទទួលបានផ្នែកសេដ្ឋកិច្ចពីកោះត្រល់ហ្នឹងគឺយើងអាចជួលឲ្យវៀតណាមតែម្ដងហើយវៀតណាមត្រូវបង់លុយនឹងឲ្យយើងកោះត្រល់ប្រហែលប្រទេសសិង្ហបុរីមួយណាបើយើងគិតពីសេដ្ឋកិច្ចចំណូលទេសចរទៅលើកោះត្រល់ថាមួយឆ្នាំបាន100លានត្រូវបង់ឲ្យខ្មែរ50លានចា៎អាហ្នឹងយើងយកផលពីច្បាប់អន្តរជាតិហើយវាជារបស់យើងតែម្ដងប៉ុន្តែរដ្ឋាភិបាលដឹកនាំលោកហ៊ុនសែននេះគាត់មិនខ្វល់ហើយគាត់ធ្វើសម្បទានដូចយើងនិយាយខាងដើមអញ្ចឹងយើងអត់ប្រើយន្តការអង្គការសហជីវិតយើងអត់ប្រើយន្តការអាស៊ានយើងទៅបង្កើត CLV ទៀតហើយ CLV នេះបង្កើតមកយូរហើយគេវៀតណាមគេខ្លាចខុសច្បាប់គេអត់ថាគេអ្នកបង្កើតទៀតគេឲ្យហ៊ុនសែននេះនិយាយថាគាត់អ្នកបង្កើតយល់ទេយល់ហើយនឹងឯង
ព្រោះបើតាមខ្ញុំស្រាវជ្រាវ CLV នេះប្រកាសតាំងពីឆ្នាំ98 97 97 98 99អ្នកខ្លះតែដល់95នោះហើយវៀតណាមនឹងគឺជាយាមយកគម្រោងនេះទៅសុំកម្ចីពីជប៉ុនផងពីអាមេរិកផងតែគេអត់ឲ្យពួកគេមើលអំពី intention ពីចេតនារបស់វៀតណាមគេអត់ទុកចិត្តហើយគេក៏មិនចង់ចូលរួមអំពើរំលោភច្បាប់អន្តរជាតិទេអញ្ចឹងបានវៀតណាមនឹងអភិវឌ្ឍយកតែលុយរបស់ខ្លួនមកប្រើហើយយកជនជាតិខ្លួនយកឲ្យមកដាក់នឹងតែមកដល់ថ្ងៃហ្នឹងវៀតណាមចំណាយចិត្ត3កោតនោះដើម្បីអភិវឌ្ឍតំបន់ហ្នឹងហើយរឿងអីវៀតណាមគេចិត្តល្អមកអភិវឌ្ឍមកជួយខ្មែរយើងហើយគេយកគេខ្មែរគេថាយកបាយលៀបស្វាលៀបមាត់ប្រពេណាស្វាស៊ីបាយលៀបមាត់ប្រពេគឺគេបានផលប្រយោជន៍ពីគម្រោង CLV គេថាខ្មែរនឹងក្នុងនាមលោកហ៊ុនសែននឹងជាអ្នកផ្ដួយផ្ដើមគំនិតណាហើយខ្លួនគាត់នឹងថាគាត់អ្នកផ្ដួយផ្ដើមជាទៅធ្វើខុសច្បាប់ណាគាត់ប្រើខុសច្បាប់ហើយថាគាត់នឹងជាអ្នកផ្ដួយផ្ដើមថាគាត់នឹងនាំមកនិយាយអញ្ចឹងហើយទោះតែគាត់មានទួលទីមិនជាគាត់មាននយោបាយរំត្រីណាអញ្ចឹងយុវជនខ្មែរប្រជារដ្ឋខ្មែរទី17លានណាយើងគុំល្ងងខ្លៅទៅតាមមនុស្សម្នាក់នឹងគាត់ជាប្រធានប្រតិភិទូនាទីរបស់គាត់គឺពិនិត្យច្បាប់មានតែប៉ុណ្្នឹងទេអត់មានតែពជាក្រសួងនេះក្រសួងនោះពជាប៉ូលីសឬក៏តុលាការឲ្យទៅចាប់លោកស៊ុនស្រូនេះនឹងទេគាត់ខុសច្បាប់ហើយចាហើយមិនបានយើងប្រលែងឲ្យគាត់និយាយតាមពើចិត្តហើយរដ្ឋាភិបាលមិនបានប្រលែងឲ្យគាត់និយាយតាមពើចិត្តបើនៅពេលដែលមនុស្សគាត់ធ្វើខុសច្បាប់នឹងចាបើនៅប្រទេសជាតិមួយនឹងវាអត់មានច្បាប់បានប្រទេសជាតិមួយនេះមានតែឈ្មោះនៅលើក្រដាស់របស់ការសព្វជាតិនិងរដ្ឋតំណុញនៃការសព្វជាតិគេតម្កល់គេការពារប៉ុន្តែដោយការអនុវត្តអ្នកមានអំណាចគេលក់ក្បាលលក់អីអោយទៅនរណាអស់ហើយគេអត់ខ្វល់នឹងរដ្ឋតំណុញទេចាយើងមើលសភាទាំងមូល125កៅអីស៊ីប្រាក់ខែមួយខែមួយខែអស់រាប់លានដុល្លារស្ងាត់ជ្រាបចាសូមឲ្យប្រជាពលរដ្ឋខ្មែរទាំង17លានអ្នកយុវជនខ្មែរយកតែពិចារណាមើលមិនបានពួកនឹងស្ងាត់ជ្រាបមិនទៅឃើញតែមនុស្ស2 3នាក់នឹងឡើងមកនិយាយកាត់សេចក្តីរឿងបញ្ហាធំធំរបស់ជាតិបាននេះតែជាតិរបស់យើងកំពុងមានបញ្ហាណារឿងនេះមានរឿងលេខសាយទេណាហើយឥឡូវយើងមើល CLV ហ្នឹងហើយយើងមើលព្រេចជីកហ្នឹងព្រេចជីកនេះពីដើមយើងថាចិនគេជាអ្នកគាត់គួងគម្រោងតែរឿងនឹងអត់កំបាំងមែនទេគឺពួកមានខាងសាររដ្ឋអាមេរិកកាលពួកមានខាងឯកក្រិកមកគេថាចិនអត់ចាប់អារម្មណ៍ទេពោះមើលទៅវាអត់ចំណេញចិនបានធ្វើចំណេញមានតែគម្រោងផ្លូវពីភ្នំពេញទៅកំពង់សោមរួចហើយបានទៅធ្វើនៅសៀមរាបកំពុងតែដាច់ភ្នៀវអត់មានភ្នៀវទៅទេហើយសូមបញ្ជាក់ថាភ្នៀវពីអាមេរិកកាណាដានេះឲ្យតែគម្រោងណាដែលគេដឹងថាជារបស់ចិនគឺគេអត់ចង់ទៅកន្លែងហ្នឹងទេគេឆ្លាតណាស់អ្នកទេសចរគេនោះគុំថាគេល្ងងហើយទោះបីតែជួនចិត្តចិនខ្លួនឯងក៏មិនមកលេងគម្រោងនឹងដែរគេទៅលេងថៃលេងនោះចាឥឡូវបើថាពួក Western ពួកអឺរ៉ុបពួកបារាំងគេស្អប់គម្រោងវិនិយោគរបស់ចិនគេមិនទៅចុះនៅពលានហោះសៀមរាបចុះពួកជួនចិត្តចិននោះមិនក៏មិនមកផងវាអត់ទៅមកទៀតអញ្ចឹងវាបរាជ័យអញ្ចឹងគម្រោងព្រេចជីកពួកនោះនឹងគេអត់វិនិយោគទេហើយនៅតែតាចេះបើកការដ្ឋាននៅថ្ងៃនេះតើបានលុយមកពីណាទៅធ្វើសង្ស័យទៅវៀតណាមមានអុយលុយពោះជាប្រយោជន៍របស់គេឥឡូវយើងមើលប្រទេសថៃមើលគម្រោងព្រេចជីករបស់គេគេគិតមកហើយលុយមានគ្រប់គ្រាន់ហើយគេចំណេញរាប់កោតក្នុងឆ្នាំពួកអីមានទូកកប៉ាល់ដែលចេញតាម Strait of Malacca ហ្នឹងមួយថ្ងៃនឹងរាប់ពាន់រាប់ម៉ឺនកប៉ាល់បើសិនតែគេជីកអាកាត់ខ្លីហ្នឹងគឺគេទទួលបានចំណេញច្រើនណាប៉ុន្តែថៃគេអត់ធ្វើទេគេបញ្ចុះឥឡូវគម្រោងហ្នឹងទោះបីចំណេញលុយរាប់កោតយ៉ាងណាក៏គេមិនបដូរទឹកដីគេដែលអាចកាត់ផ្ដាច់ទៅឲ្យប្រទេសម៉ាឡេស៊ីព្រោះភាគខាងត្បូងនោះមានចំនួនម៉ាឡេស៊ីនិងថៃនិងព្រំដែននឹងគឺដូចកម្ពុជានិងវៀតណាមដូចគ្នាអានឹងទៅយល់អញ្ចឹងកន្លែងនឹងគឺរឿងគ្រោះថ្នាក់ដែលថៃគេអត់ធ្វើពួកអីប្រេចជីកគឺជារឿងសំខាន់ណាស់ពោះច្បាប់អន្តរជាតិកាលណាមានសង្គ្រាមឈ្លានពានឬក៏ចំនួនទឹកដីគេច្រើនយកប្រេចនឹងឯងជាព្រំបន្ទល់ដោយគេកាត់ទឹកនឹងពាក្យកដាលចែកគ្នាងាយនឹងកាត់ព្រួយនេះងាយនឹងកាត់ព្រំដែនតែម្ដងឥឡូវនេះយើងតពីទន្លេមេគង្គចុះទៅដល់កែបជិតហាទៀននឹងតែម្ដង
hai lục xuân chân thong luôn ai nhé mẹ em lấy căng nhé quạt tha dương miên anh chạ phu non và lo bay lo bài chân sao mai phu non đây chỗ nên cứ lo bay đôi anh chạ phu non cất vô ấy mòn dễ vô khu của bà mới mòn dễ rồi cứ vô khu của bà bọc con mòn dễ anh chạ phu non á khang khla nè ở miền tây Việt Nam ở miền tây Thái ra sao mai nữa hai quạt tha cầm rô bảy những bảy bọc phu non pi bồ đan những con đã cướp cai bia dây móc họ sọt chia bị thọt sọt và chia bộ rốt nó tam đong bệ nâng dưng ọt oi sầm nong ọt sắc xa bàn tâm trời phân nâng khi nha một ngày sạch hồ giống một ngày nữa ọt miên prap đầm nâng ở khi nha mơ đôi khi nha đôi sát sầm mòi hay lục xuân chân thó là bà thiên cục cung khang bệ chí nâng ta gọt vô ấy mòn dưới gọt sao chiêu sấy hay chân nâng màn cho dương miên cục quân xóm bệ này này cục quân phái tức châu dương mạnh pra mấy bạn dân tự oi ai cái chuẩn thơ phê xuân mấy dân tự áp bởi vật phê thân chết tớ đồng bây oi cái bà thông thông kia mà chót mấy bạn chăm tự chót nó quân phê Việt Nam nó bây nó cô nó quên hay ta thơ à bây chị nâng quân phê nó bị ọt tức chứ đâu tê à lâu tụi bây giờ tu tu thay có kịp sai đấy bây chị nâng cứ mơ tự ọt bởi dòi chứ hay bác bó đó lùm hô tức tự lê mấy con hay ai tức lọ đó chung sở mọt kê tiên nó kê bỏ rõ một ngày mà mê chứ nó kê bỏ rõ mà hay rôm tự dường tôi sẽ mặt đông mặt bọn nâng cứ nâng bắt bọn nâng mặt trà chết có đôi chia Việt Nam ai vô chỉ lấy thưa chỉ bông đá đôi cái vô bị chị binh tê đôi khi nè nhưng bị ọt miên bị do như thế cứ việc khát chân trên chùm này hay chùm này nâng rốt khơi chùm này phong chà cứ thưa nâng ta chỉ bộ vật ở xa bị chị phu non đê chô phu non tao chỉ bị thiếp cam chia sầm mấy bà chạy bọn nâng tao sầm mấy phu non này nà bạn cho mặt dùa hay có bài ca rừng bệ trí rừng ở miền tranh bà ca chứ sát thiên nữa tê ở miền ai cả xa kê tha kê cả ra sắp phơ mà anh bị bày rồi tập bố bà nào miền sai tranh chứ sát thiên nữa tê kê hình dây tập hòa bà dòi mà dương tập đăng thác cùng rông thông thông bẹp ní kê chú xa má kê chú này krom sao chứ ai cả riêng đâm bay tập thơ ca sao chứ bẹp chứ xa hai kê tập tu nơi ca nai dân thua vây muối đâm bay phép thái thân nô đồng bây kết vô khuôn ai trong niềm mê đăng nó mà kê ọt thơ bạp chạp bạc khom vô trơ mà nè anh chạp mà nữ đạc cục rưu gọc bằng bạch bạc khmai đôi bạch bọn nâng nâu bê đây cả nạp bạc nè bạc chia thập tay chạp đạc cục nè bằng bạch nè bằng lê nè khuôn ai kết tạc khom thơ cả nghe ôi cơ lùng ngon mẹ vô cả nà dân thơ rúi cư bà nữ bị ọt bên chất chân dân ngộp tơ kê nôm đạp nô bà mình cái chân át cái trơ ca ở rụp rùm ở miền sầm lên tại mỗi bàn cái thơ cũng rung thông thông là bày miền chung môn tao bị ám tạ vô được nhầm gì thì chắc mà trong mưa tao bị ót khơi nhà lành cái lành na đây thà phải gió chiết hay cái lành na đây chiết phiếp bị chi chỉ biết non niêm chiết phải gió chiết nó bị ót miền chả là dương mưa tụ bây giờ non chu cái nắp bạc khuôn ai cái nắp bạc chi cho nó cứ ót miền nó na tao bao sao tôi cứ miền tao ao nung cô nung mỏ à lâu nữa hay nâng chùa bộ cọng bản đai của cô mà đây để lực chơi nâng tờ khai hò mà chẳng ta tôi sẽ biển miền cả bạch bạc lắng là tụi bạch chùi trong chùa là bạc nâng ở đó tôi chứ nè nó bê đa chia bộ rốt luôn anh bạch bạc chìa cọng chìa bụ chìa bạc bò tê kì mò bạch chìa ôi thua ấy đồng bây bì dòi kế cứ thua tự ngọt ní xong mòi bạch chìa bộ rốt không ai dù bạch chôn khoai mưa ở khuyên chạm bạc mưa ở khuyên chạm bạc dù tao bạch chàn là cái này nâng hay ôi miền chìa chìm này đang bật bật sau mai lỡ bởi dân to su đôi chậm này đắng cứ dân đồng chí nha dân phải bắp ăn trả chết dân đồng chí nha còn tại dân mình ai bưng chỉ bắp ăn trả chết đôi bị chia chôn dân slap địch ra là slap địch buôn rồi đôi còn cái bán đấy rồi có dân thua chết tray slap nát và đòi tức bán đấy dân trâu tài miên cầm lang to su mà tệ đây bắp ăn trả chết kêu mà chui dân ở đây nó dân miên bắp là thợ thầm nói dân miên ăn trả chết còn tại nè miên ẩm nát kê si prạ khai dân hai kê bằng plan chỉ bắp dân hai kê hỏi đoan đáo tội giật ra một chạy dương bình với nhà rừng này của thân án à bà xong một con mình chắc sắp bác con lục xanh sắp còn lục lực lăng vì bà nhà hà xong cùng có đồ chì xin liệt này mùi này mùi này là bài co bỏ chân chà chân bạch cá cứ nhầm khơi tất tập hiệp tình ổn mình khơi thảm
ើរលើផ្លូវឆ្លាតណាមួយក្នុងនាមខ្លួនឯងអ្នកដឹកនាំទេខ្ញុំគួរឲ្យសោកស្ដាយមែនទែនខ្ញុំនៅក្មេងទេប៉ុន្តែហើយក៏ជាមនុស្សស្រីដែរប៉ុន្តែក៏ជាមនុស្សដូចគេដែរហើយក៏ជាកូនខ្មែរដែរប្រសិនបើខ្ញុំនៅក្នុងនាមជានាយករដ្ឋមន្ត្រីក្នុងម៉ោងនេះណាខ្ញុំសុខចិត្តស្លាប់រស់យ៉ាងណាក៏ដោយខ្ញុំត្រូវបង្អួតពិភពលោកថាខ្ញុំគឺជានាយករដ្ឋមន្ត្រីដែលមានសមត្ថភាពដឹកនាំដោយមិនចាំបាច់ផ្ញើប្រទេសរបស់ខ្លួនឯងទោះជាប្រមាណខែទៅឲ្យអ្នកណាមកដឹកនាំទេទោះខ្ញុំមិនបានយកកម្ពុជាក្រោមមកវិញដោយបំណងប្រជាពលរដ្ឋប៉ុន្តែយ៉ាងហោចណាស់ក៏ខ្ញុំត្រូវតែការពារអធិបតេយ្យរបស់ខ្លួនឯងដែលមិនស្ដាប់បញ្ជាអ្នកណាហើយអ្វីដែលលោកសេងសុផុនបានលើកឡើងមុននេះបន្តិចនេះលោកលើកឡើងនិយាយថាកម្មអនុកោះត្រល់របស់យើងហ្នឹងគឺទោះបីជាប្រទេសណាក៏ដោយក៏គេមិនអាចនឹងកាត់និយាយថាជាកោះត្រល់របស់យួនទេតែមានតែខ្មែរចៅមសៀតមួយចំនួនគឺខ្មែរក្រុមផ្ដាច់ការនឹងតែម្ដងដែលនិយាយថាកោះត្រល់គឺជារបស់យួនវាជារឿងដែលខុសទៅនឹងច្បាប់ដែនទឹកសមុទ្រចាស់ហើយនៅក្នុងនឹងដែលដូចគ្នាយើងឃើញហើយថាកោះត្រល់គឺសត្វតែជាការចិញ្ចឹមចិត្តរបស់យួនដែលចង់បានកម្ពុជាក្រោមក៏គេនៅកើតតែក៏នៅតែជាយួនជាអ្នកចិញ្ចឹមចិត្តចង់បានឥឡូវ4ខែដែលកាត់ទៅឲ្យនោះគឺគេចិញ្ចឹមចិត្តតាំងពីឆ្នាំចាប៉ែតឈៀងមកម្លេះដែលគេចង់ឲ្យលោកប៉ែនសវណ្ណនឹងប្រគល់ទឹកដីខ្មែរទាំងមូលទាំងប្រទេសហ្នឹងតែម្ដងរួមគ្នាជាមួយនឹងប្រទេសឡាវក៏ដូចជាប្រទេសយួនគឺប្រទេសនឹងប្រទេសមិនមែនខេត្តនឹងខេត្តដូចឥឡូវទេណាសូមស្ដាប់ឲ្យតន់ដូច្នេះហើយនេះគឺជាការចិញ្ចឹមចិត្តខ្ញុំឃើញថាដោយសារតែកម្ពុជានៅមានគណៈបកប្រឆាំងនៅក្រៅប្រទេសដែលមិនមែនឡាវឡាវអត់មានគណៈបកនៅក្រៅប្រទេសទេដូច្នេះអូគេអត់មានឱកាសទាំងស្រុងប៉ុន្តែគេនៅតែលេបយកបានអញ្ចឹងបានន័យថាគេចិញ្ចឹមចិត្តគ្រប់គ្រងដល់កោះចាកោះត្រល់រួចហើយគេកំពុងតែរៀបចំផែនការយកប្រទេសទាំងមូលទៅដាក់នៅក្នុងតំបន់ត្រីកោណមាសដើម្បីជាហៅ CLV ធំតែធ្វើទៅអត់រួចដោយសារកម្ពុជានៅមានគណៈបកប្រឆាំងនៅខាងក្រៅប្រទេសដូចពួកយើងអញ្ចឹងដូច្នេះគេមិនបានទាំងប្រទេសតែគេបាន4ខែតែចូលរួមនេះគឺសតតែជាការរៀបចំនិងគម្រោងទុកហើយគេនឹងបន្តទៅទៀតប្រសិនបើខ្មែរយើងមិនស្ទុះស្ទាបមិនផ្អើលហើយមិនទៀមទា4ខែនឹងត្រឡប់មកវិញទេនោះអញ្ចឹងប្រទេសនឹងកំពុងតែព្យាយាមត្រៀមខ្លួនទៅចូលនៅក្នុងតំបន់ត្រីកោណធំគឺប្រទេសនឹងប្រទេសនឹងតែម្ដងនៅទីបំផុតនឹងខ្លាយទៅជាកម្ពុជាក្រោមកម្ពុជាកដាលក្រោមជើងយួនទាំងអស់គ្នាសម្រាប់លោកស៊ីថាតាន់តើតើនៅពេលដែលការអធិប្បាយរបស់ខ្ញុំលើកមកក្នុងចំណុចនេះខ្ញុំនៅតែចង់បានការសារអំពាវនាវរបស់លោកដដែលថាគេមានបំណងចង់បានទូទាំងប្រទេសហើយយើងមានភស្តុតាងនៅកម្ពុជាក្រោមកម្ពុជាកណ្ដាលដល់យុវជនកំពុងស្រែកក្រៅប្រទេសហ្នឹងមានប្រយោជន៍ទេណាមិនមែនអត់ប្រយោជន៍ទេណាអាចធ្វើឲ្យកម្ពុជារង្គើបានណាតើនៅកម្ពុជានៅក្នុងដៃរបស់នៅក្នុងប្រទេសទៅហើយតើពួកគាត់គួរតែស្ទុះឡើងដែរទេហើយស្ទុះដោយរបៀបណាចាសំចេះបាទវាជាការពិតហើយវាគ្មានយើងនិយាយទៅថាយើងគ្មានជំរឹះយើងចំពោះយើងជាខ្មែរវាគ្មានជំរឹះហើយបានខ្ញុំថាគ្មានជំរឹះយកទៅតាមជំនផ្ដាច់ការហ្នឹងគេប្រាប់យើងហើយហើយរបបហ្នឹងគេប្រាប់យើងហើយថ្មីនេះក៏មិនដែរគេវានិយាយដែរថាណាផងផ្ដាច់ការឯងក៏គេមិនខ្វល់ដែរខ្ញុំវិសូកនេះគេប្រាប់ខ្ញុំហ្នឹងខ្ញុំមិនបានស្ដាប់ទេបើអាហ្នឹងថាថ្មីនេះវានិយាយចាស់ហើយគឺដើម្បីថាវាផ្ដាច់ការក៏វាមិននេះមិនខ្វល់ហើយយើងគ្មានជំរឹះយើងជាខ្មែរអ្នកខ្លះគេថាមិនចង់ឲ្យសម្រាប់ខ្មែរនៅខ្មែរមិនចង់ឲ្យបង្ហូរឈាមតែបើយើងខ្ញុំតែងតែឲ្យអនុសាសន៍ទៅឲ្យយកបោះទៅវិញខ្ញុំថាជំរឿនមិនមែននៅលើយើងទេណាសពថ្ងៃហ្នឹងការដឹកនាំរបស់គេអំណាចនៅលើគេហើយយើងមានជំរឿនដូចខ្ញុំប្រាប់ចឹងជំរឿនយើងមានតែមួយទេបើយើងចង់បានទឹកដីនេះមកវិញក្នុងលក្ខណៈណាក្នុងរបបក្នុងរបៀបណាក៏ដោយចាំបាច់ត្រូវតែយកគណៈបកប្រជាជនឲ្យចេញពីកម្ពុជាខ្ញុំមើលឃើញអញ្ចឹងព្រោះគេប្រាប់យើងថាអស់តម្លៃណា
គេការពារឲ្យតតែបានអាហ្នឹងមួយទៅមកកលៈទៀតគេទុកតំណែងនាយករដ្ឋមន្ត្រីនឹងការដឹកនាំនឹងក្នុងពូជពងតកូលគេដូចអាក្បត់ជាតិនឹងវាថាតែដល់កូនដល់ចៅអញ្ចឹងយើងគួរថាបើយើងចង់បានកម្ពុជាហ្នឹងមកជារបស់ខ្មែរទាំងអស់គ្នាយើងមានជំរឿនអីអញ្ចឹងបងខ្ញុំចូលតែជំរាបជំរើសយើងមានតែមួយទេគឺដាច់ខាតយើងត្រូវតែចេញមកទៀមទាទុកស្កាត់អាតំបន់ត្រីកោហ្នឹងថាពីដើមសង្គ្រោះជាតិគេរំលាយយើងមិនចេញភ្លើងទៀនយើងមិនចេញឥឡូវហ្នឹងយើងត្រូវតែជំរើសយើងវាកាន់តែខ្វះទៅខ្វះទៅបាត់ទៅបាត់ទៅអញ្ចឹងបើបងប្អូនខ្មែរមិនព្រមចេញលើកនេះទុកស្កាត់នៅការបញ្ចូលតំបន់ត្រីកោនឹងអភិវឌ្ឍនឹងទេគឺកម្ពុជាចប់ហើយខ្ញុំមើលថាហើយខ្ញុំប្រើពាក្យអខ្លីទៅចោះអ្នកទាំងពីរហើយបងប្អូនសុផាន់ក៏បានពិភាក្សាដែរគាត់ថាពួកនេះធ្វើអីអត់ច្បាប់ធ្វើអីតាមទៅនឹងចិត្តទៅជាអញ្ចឹងយើងនិយាយអខ្លីខ្ញុំសរុបទៅថាកម្ពុជាជាកម្មសិទ្ធិរបស់តកូលហ៊ុនហើយតកូលហ៊ុនជាកម្មសិទ្ធិរបស់យួនធ្វើយួនកងជើងយួនហាណូយយើងនិយាយចំអញ្ចឹងណាកម្ពុជាជាកម្មសិទ្ធិរបស់តកូលហ៊ុនជាកម្មសិទ្ធិរបស់យួនអញ្ចឹងយើងជាខ្មែរគ្មានជំរើសអីទេតែចំណែកយើងខ្ញុំសូមអំពាវនាវនោះគឺថាពីដើមគេតស៊ូពីព្រំដែនដោយអាវុធដោយមានចិនមានសហរដ្ឋអាមេរិកជួយខាងសើនសានលោកសេរីលោកកុម្មុយនីសជួយវាយបាដើម្បីបានសិទ្ធិសញ្ញាប៉ារីមកឥឡូវហ្នឹងយើងចង់រំដោះមកវិញយើងមិនបាច់ប្រើអាវុធទៀតទេយើងស្គ្រាន់តែប្រើស្អីដែលសិទ្ធិសញ្ញាគេបំប្រាប់មកយើងថាពលរដ្ឋកម្ពុជាហ្នឹងមានក្នុងរបបប្រជាធិបតេយ្យហ្នឹងតាមកិច្ចព្រមព្រៀង23ដុល្លារហ្នឹងគឺយើងមានសិទ្ធិទៀមទាមកតវ៉ាអហិង្សាឥឡូវយើងប្រើការទៀមទាឲ្យជាសកលឲ្យចេញមកភ្លុកទឹកភ្លុកដីព្រោះខ្ញុំមើលទៅតកោហ៊ុននេះគាត់ខ្លាចចឹងហើយបានគាត់តែងតែប្រើពាក្យចេញមួយវាយមួយចេញពីរវាយពីរតែបើយើងចេញរាប់ម៉ឺនរាប់សែនយើងចង់ដឹងថាតើតកោនេះសុកចិត្តសម្លាប់ពលរដ្ឋខ្មែរក្នុងឋានៈដែលអន្តរជាតិគេកំពុងស្កោតទោសចឹងខ្ញុំមើលទៅបងប្អូនខ្មែរគ្មានជំរឿសទេយើងត្រូវតែដាច់ការត្រូវតែដាក់ចិត្តផ្ដាច់ការជាមួយរបបនេះចេញមកភ្លុកទឹកភ្លុកដីថាយើងមិនគ្រប់គ្រងតំបន់ព្រៃកោនោះទេបើលោកមិនព្រមមិនឈប់យើងក៏មិនឈប់ដែរភ្លុកទឹកភ្លុកដីអាហ្នឹងកម្ពុជាអាចផុតពីកណ្ដាប់ដៃយួនកម្ពុជានឹងគេស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញព្រោះវាមិនអាចវាយើងតាមស្ដាប់ជនក្បត់ជាតិហ្នឹងហើយគណៈបកប្រជាជនគេមិនឲ្យតម្លៃទេគេថាការសិទ្ធិសញ្ញាប៉ារីហ្នឹងអសុពលភាពរួចទៅហើយអញ្ចឹងដើម្បីថាតើនឹងជាការពិតឬមិនពិតខ្ញុំថាមិនពិតទេហេតុអីព្រោះសង្គមអន្តរជាតិគេទទូចនៅសំណូមពរឲ្យមានការបោះឆ្នោតឲ្យសង្គ្រោះជាតិលុះឡើងវិញហេតុអីបានគេទទូចព្រោះគេជាម្ចាស់ហត្ថលេខីអញ្ចឹងបានន័យថាបើគេគិតថាដោយជា CPP គេគិតដោយគណៈបកកញ្ចេះយោនេះវិគិតគេមិនមែនស្នើតែយើងទេអញ្ចឹងបានន័យថាគេជាសមាជិកដែលចុះហត្ថលេខីជាអញ្ចឹងគេបានន័យថាសិទ្ធិសញ្ញាប៉ារីសនៅមានសុពលភាពទេអញ្ចឹងហើយបានជាគេលូកដៃទៅប្រាប់តកូលហ៊ុននោះថាឲ្យគោរពសិទ្ធិប្រជាពលរដ្ឋឲ្យទទួលយកនៅការបោះឆ្នោតត្រឹមត្រូវឲ្យសង្គ្រោះជាតិមានជីវិតឡើងវិញអញ្ចឹងការបោកប្រាស់របស់អាខ្វាក់ហ៊ុនសែននេះហើយនៅពួកបណបប្រជាជនកញ្ចេះយោនេះថាយើងវាមិនអោយតម្លៃ23ដុល្លារអានឹងជារឿងបោកប្រាស់បងប្អូនខ្មែរហើយណាជាការពិតអញ្ចឹងដើម្បីអោយ23ដុល្លារហ្នឹងវាចេញមកមានសុពលភាពមានប្រសិទ្ធភាពដើម្បីរំដោះកម្ពុជាខ្ញុំតែងតែលើកឡើងយើងត្រូវប្រើដូចថាចេញមកភ្លុកទឹកភ្លុកដីព្រោះគេណាចេញមកតាមច្បាប់ធម្មជាតិឥឡូវនឹងច្បាប់អន្តរជាតិគេធានានៅការបោះឆ្នោតនិងប្រជាធិបតេយ្យនិងសិទ្ធិសេរីជូនបងប្អូនអញ្ចឹងបងប្អូនតែត្រូវតែយកច្បាប់ធម្មជាតិហើយនិងច្បាប់អន្តរជាតិនឹងឲ្យវាស៊ីចង្វាក់គ្នាច្បាប់ធម្មជាតិបានន័យថាយ៉ាងម៉េចបានន័យថាតែយើងជាមនុស្សដែលស្លូតត្រង់ព្រោះក្នុងរបបត្រឹមរដ្ឋប្រជាធិបតេយ្យគេបំពានសិទ្ធិយើងធម្មជាតិរបស់យើងគឺយើងត្រូវតែតវ៉ាចេញមកទៀមទីអញ្ចឹងច្បាប់ធម្មជាតិនិងច្បាប់ជាតិច្បាប់អន្តរជាតិវាត្រូវតែទៅជាមួយគ្នាទៅ
ើបតែយើងមានប្រសិទ្ធភាពបានទើបសន្ធិសញ្ញាប៉ារីនឹងអាចជួយយើងបានអញ្ចឹងខ្ញុំសូមផ្ដាំឲ្យបងប្អូនខ្មែរជាទោះចង់ទោះវាមិនចង់វាមានជម្រើសតែមួយទេបើបងប្អូនមិនចេញខ្ញុំមើលឃើញឲ្យខ្ញុំតែងតែផ្ដាំជាញឿឬថាកម្ពុជានឹងក្លាយជាកម្ពុជាក្រោមទី2ពិតប្រាកដណាស់បើយោងទៅតាមសម្ដីតពូចតតតតពូចតចៅបើយោងទៅតាមសម្ដីអស់តម្លៃណាក៏ដោយអញ្ចឹងយើងជាខ្មែរគ្មានជម្រើសណាទេក្រៅពីយើងចេញគ្រុបទឹកគ្រុបដីណាបើយកទៀមទានៅការទប់ស្កាត់នៅតំបន់ត្រីកោនចាំមើលមើលតើវាសម្លាប់បងប្អូនប្រមាណម៉ឺនប្រមាណពាន់នាក់ក្នុងដែលកំពុងអន្តរជាតិគេកំពុងថ្កោលទោសវាបាទចាខ្ញុំអរគុណលោកស៊ីសាថាណាស់គឺពិតជាមានខ្លឹមសារខ្លាំងមែនទែនចំពោះការអសារអំពីនេះចុងមកបញ្ចប់ទៅហើយខ្ញុំសុំពីលោកសេងសុផុន2 3ម៉ាត់មកថាពីសារអំពីវនិយដល់យុវជនយើងឲ្យស្រុកគ្នាទាំងអស់គ្នាព្រោះថាយួនពេលដែលវាបំណងប្រទេសមួយមិនបានវាយក4ខែសិនប៉ុន្តែនៅទីបំផុតត្រូវតែបានទៅលើវាព្រោះវាមានរូបគុណដដែលហើយវាមានចំណុចខ្សោយមួយដែលថាអ្នកដឹកនាំរបស់កម្ពុជាគឺជាយ៉ាងរបស់ខ្លួនចង់បញ្ជាមិនក៏បាននៅសល់ត្រឹមតែពលរដ្ឋទេតែតើពលរដ្ឋនឹងព្រមឲ្យប្រទេសនឹងទៅគេដែរទេប្រសិនបើបាត់4ខែនឹងប្រទេសទាំងមូលក៏ត្រូវបាត់ដែរសម្រាប់សារអំពីនេះរបស់លោកលោកមានពេលតែ1នាទីតែសូមជឿចាទី1ចំណេះដឹងសូមឲ្យយុវជនប្រើចំណេះដឹងគឺយល់អំពីសិទ្ធិនិងករណីកិច្ចកាតព្វកិច្ចខ្លួនឯងធានារដ្ឋធម្មនុញ្ញគឺយើងត្រូវតែប្រើច្បាប់ធម្មជាតិការពារនៅពេលដែលគេមិនរួមអំពីយើងមិនអាចអនក្បាលឲ្យគេមលំពៀនយើងបានទេហើយយើងមិនអាចយកគំនិតរបស់មនុស្សមួយចំនួនតូចដែលគាត់និយាយថាអនស្កកងើបដាក់ក្របឲ្យគេជន់តាមអសរ័យយើងនឹងទៅជាមានផ្លែដូចក្របស្រូវទេយើងជាមនុស្សយើងមិនមានក្របស្រូវទេណាសុភជាតិអញ្ចឹងណាបើថាយើងអនជាក់តិចដែរថាលោកបងប្អូនជនរួមជាតិច្រឡំពាក្យថាអោនងើបស្កកអោនដាក់ក្របណាគឺចង់បញ្ជាក់ថាពាក្យថាងើយស្កកហ្នឹងគឺជាការអួតអត់មានប្រយោជន៍អីទេតែអោនដាក់ក្របបានន័យថាគេអត់អួតទេប៉ុន្តែគេមានទ្រព្យសម្បត្តិពិតប្រាកដមែនគឺដាក់ក្របធ្ងន់អាហ្នឹងចង់មានន័យអញ្ចឹងប៉ុន្តែបើនិយាយរឿងប្រទេសជាតិហ៊ានតែប្រើអាទស្សនៈហ្នឹងរលាយបណ្ដោយចាសូមបន្តបាទបាទគឺនរដ្ឋធម្មនុញ្ញយើងបានចែងច្បាស់ណាគឺខ្ញុំអោយប្រជាពលរដ្ឋសកម្មមែនអោយប្រជាពលរដ្ឋអោនទេណាអានឹងយុយប្រពៃយើងជាអ្នកផ្គត់ផ្គង់ប្រាក់បៀវត្សឲ្យមន្ត្រីរាជការអ្នកមានអំណាចអញ្ចឹងពួកគេជាបាវបម្រើយើងមែនពួកគេមកធ្វើកោភើភ្លៀងគ្រប់បែបយ៉ាងដូចសប្ដងអញ្ចឹងហើយយើងមានមនុស្សមួយចំនួនចេះបទុយម្ដាក់យើងណាគឺពួកនឹងអត់យល់ឬក៏ពួកនឹងត្រូវបានគេលៀងខួរយើងក៏មិនដឹងដែរប៉ុន្តែពួកនឹងធ្វើខុសហើយពួកដែលមកបទុយម្ដាក់យើងណាគុំថាឡើយជាពុកម្ដាយយើងក៏ដោយគាត់យល់ខុសគាត់មានមច្ឆាទិដ្ឋិគាត់ខាត់កូនកុំឲ្យខ្វល់ខ្វាយរឿងនយោបាយហើយនឹងអ្នកបណ្ឌិតមួយចំនួនតាំងខ្លួនបណ្ឌិតសេដ្ឋកិច្ចតែគាត់ខ្វងមកឲ្យយុវជនទៅនិយាយរឿងនយោបាយឬក៏ធ្វើនយោបាយទោះបីតែរដ្ឋមន្ត្រីក្រសួងអប់រំនឹងក៏គាត់ខ្វងសាលារៀនមកឲ្យនិយាយរឿងនយោបាយតែខ្លួនឯងចាញ់ប្រកាសគ្រប់គ្រងរឿងប្រជារឿងណែ CLP CLV រឿងអីអានឹងវាផ្ទុយហើយវាខ្វះវិជ្ជាជីវៈបាត់ក្រមសីលធម៌ហើយសំសាអំពីលៀវពីលោកពីបេម៉ាត់មកបាទកន្លែងនឹងបានខ្ញុំថាឥឡូវយុវជនសូមឲ្យប្រើសិទ្ធរបស់ខ្លួនហើយយល់ឲ្យស៊ីជម្រៅអំពីកាតព្វកិច្ចក្នុងនាមពលរដ្ឋល្អហើយនឹងរដ្ឋធម្មនុញ្ញទី1ទី2គឺយល់ពីច្បាប់អន្តរជាតិទោះបីវៀតណាមគេអាចធ្វើកូធ្វើភ្លៀងឥឡូវបច្ចុប្បន្នក៏ដោយតែវៀតណាមខ្លួនឯងនឹងជាយាមកិច្ចមិនឲ្យអន្តរជាតិនឹងស្គាល់ទោសគេបានទេរហូតដល់ CLV នឹងគេឲ្យខ្មែរនឹងថាយើងជាអ្នកប្រួយផ្ដាំដើម្បីកិច្ចអំពីការស្គាល់ទោសអន្តរជាតិដូច្នេះយើងបើដូច្នេះយើងយល់បាត់ហើយយើងប្រយុទ្ធយើងយល់បាត់ហើយណាគឺច្បាប់អន្តរជាតិគឺអ្នកមានអំណាចយើងបច្ចុប្បន្ននេះគឺធ្វើកុសច្បាប់ហើយហុចដងទៅឲ្យសត្រូវមកចាក់ខ្មែរគ្នាឯងវិញហើយចាប់ខ្មែរដាក់គុកឲ្យតែនិយាយរឿងព្រំដែនការពារព្រំដែនអញ្ចឹងវាអត់មាន make sense វាជា common sense វាជារឿងធម្មតាដែលយើងត្រូវតែយល់ហើយបើសិនតែយុវជនខ្មែរណានិយាយរឿងប្រយោជន៍ជាតិរឿងព្រំដែនត្រូវបានគេចាប់ដាក់គុកគឺអ្នកមានអំណាចនឹងរំលោភអំណាចហើយគឺបោះដាវឲ្យសត្រូវមកកាប់សម្លាប់ខ្មែរគ្នាឯងហើយនឹងនិយាយប្រមាណនឹងសូមឲ្យយើងយល់ឡើងហ្នឹងបាទសូមអរគុណបាទ